បកកម្ពុជាប្រជាធិបតេយ្យហើយក៏ពាក់ពិនចំពោះរូបឈូម៉ាតផងដែរដែលបានរួចជីវិតជាឆ្នាំកលៈជារួមឆ្នាំកលៈតាំងពីឆ្នាំ71 75 79 71 80 81 90 95 98ស្មារតីកម្មបងប្អូនជនជាតិបាទជាឆ្ងល់បាទថ្ងៃនេះខ្ញុំបាទនឹងឡាយវីដេអូតាក់ទងនឹងអាយុជីវិតខ្ញុំបន្តិចបាទសូមបងប្អូនជនជាតិបើសិនណាជាមានសំណួរបាទឆ្ងល់មូលហេតុអីបានទីខ្ញុំនិយាយថាខ្ញុំបានរួចពីក្តាប់ដៃតមុខនឹងបពុះតាមសម្រាប់បងប្អូនជនជាតិប្រទេសកម្ពុជាយើងមានការកិច្ចព្រមព្រៀងនៅក្នុងស៊ីណែវឬក៏នៅក្រុងប៉ារីសនៅបតិយានៅឈៀងម៉ៃនៅសាកតានៅឥណ្ឌូនេស៊ីជារឿងប្រទេសកម្ពុជាយើងបានត្រីភាគីបាទត្រីភាគីយើងបានការឆ្លងកាត់ជាច្រើនតាក់ទិនទៅនឹងការប្រមូលរួមជាតិសាសនាជាតិនេះខ្ញុំបាទនិយាយត្រឹមតែឆ្នាំ1990រហូតដល់ឆ្នាំ1995បាទដែលខ្ញុំបាទបានរួចជីវិតបាទរួចជីវិតនេះគឺមិនមែនរួចជីវិតលេងសើចទេបងប្អូនខ្ញុំបាទញ៉ាំអេននឹងត្រូវតែមុខតាមសម្រាប់នឹងបពពួកបាទនឹងបពពួកខ្ញុំមិនតិចទៀតចាំខ្ញុំបាទនិយាយថ្ងៃនេះប្រហែលជាខ្ញុំបាទនិយាយឡាយប្រហែលមិន1ម៉ោងក៏1ម៉ោងប្រហែលទៅ2ម៉ោងបាទបងប្អូននឹងឲ្យថាប្រទេសកម្ពុជាយើងចាប់ដើមមានការផ្សះផ្សាជាតិត្រីភាគីចតុភាគី4ភាគី4ភាគីយើងចង់និយាយថាមានភាគីកម្ពុជាប្រជាធិបតេយ្យមានលោកតាសឹងសានមានហ៊ុនសំពេចដែលដឹកនាំដោយសម្តេចតាគណៈបកលោកតាសឹងសានដឹកនាំដោយសម្តេចតាសឹងសានកម្ពុជាប្រជាធិបតេយ្យដឹកនាំដោយអ៊ំឃីសុផនថាអញ្ចឹងទេចុះហ្នឹងហើយភាគីមួយទៀតគឺដឹកនាំដោយសម្តេចហ៊ុនសែនការកិច្ចព្រមព្រៀងនេះយើងបានព្រមព្រៀងគ្នាចាប់ដើមមានប្រជុំនៅអង្គការសហជីវជាតិមានប្រជុំនៅសាកតានៃប្រទេសឥណ្ឌូនេស៊ីដែលជាសហប្រធានតាក់ទងនៅនឹងបញ្ហាប្រទេសកម្ពុជាកន្លងផុតនេះបាទបន្តទៀតមានប្រជុំនៅសាកតាប្រជុំនៅឈៀងម៉ៃប្រជុំនៅបាតយានៅបាងកកនេះចំណុចពិសេសពិសេសជាច្រើនដែលខ្ញុំបាទសូមជម្រាបបងប្អូនជនជាតិតាក់ទងនឹងប្រវត្តិខ្ញុំក៏ដូចតាក់ទងនឹងប្រវត្តិសាស្ត្របាទប្រវត្តិសាស្ត្របាទប្រវត្តិសាស្ត្រដែលខ្ញុំបានឆ្លងកាត់អាយុជីវិតនៅឆ្នាំ1990ប្រទេសកម្ពុជាយើងចាប់ដើមមានការចរចាគ្នាបដា91 92 93ហ្នឹងហើយរហូតដល់ការបោះឆ្នោតនេះទន្ទឹមនឹងនេះខ្ញុំបាទជាអ្នកថតរូបបាទខ្ញុំនិយាយរំថតរូបខ្ញុំកាន់កាមេរ៉ាបាទកាន់កាមេរ៉ាចាប់ដើមក្នុងរណសេមហាសាមគ្គីជាតិនេះខ្ញុំបាទចាប់កាត់កាមេរ៉ាតាំងពីដើមឆ្នាំ82បាទដើមឆ្នាំ82អញ្ចឹងអ្វីៗដែលខ្ញុំបាទនិយាយនេះសូមឲ្យបងប្អូនជនជាតិមេតាខន្តីពេលដែលខ្ញុំបាទឆ្លើយសំណួរមិនអស់ឬក៏និយាយណាមិនតាន់ថាគ្រប់គ្រាន់សូមឲ្យបងប្អូនសួរជាសំណួរបើសិនជាសំណួរសួរមកខ្ញុំបាទឆ្លើយតាន់សូមមេតាខន្តីពេលទូផងបាទ
ពេលយើងចាប់ដើមត្រីភាគីបាទលីហាន់ខានស្ដាប់លោកអ៊ំឡាយប៉ុន្មានថ្ងៃហើយហ្នឹងហើយអត់អីគ្នាអ៊ំនឹងស្ដាយអ៊ំឡាយវីដេអូគ្នាតេតិននឹងជីវិតដែលខ្ញុំបានរួចជីវិតពីតាមុខសម្លាប់នឹងបពពួកបាទគឺទៅខ្ញុំបានងារត្រង់ទៅទឹកដោះម្ដាយថ្លៃបាទទឹកដោះម្ដាយថ្លៃបាទ10000មួយលានស្នាងបាទឆ្លងកាត់ពេលវេលាតាំងពីឆ្នាំ71 75 79 79 95 98សមរកម្មបញ្ចប់សង្គ្រាមនៅកម្ពុជាបាទពេលចាប់ដើមដែលខ្ញុំបានចុះមកថតដល់ក្រុងភ្នំពេញការបាតកម្មអង្គគីសំផនដូចជាផ្សេងផ្សេងទៀតខ្ញុំបានអឺតាមថតរហូតបាទពេលនោះគឺសភាពការកម្ពុជាយើងចាប់ដើមដូចថាសบายចិត្តដែរបាទសบายចិត្តដូចថាប្រទេសកម្ពុជាយើងច្បាស់ជាមានសន្តិភាពពិតប្រាកដហើយបាទបាទជួយនិយាយឲ្យអស់មកលោកអ៊ំអត់អីគួយអ៊ំអត់លាក់ទេអ៊ំអត់លាក់ទេអ៊ំប្រវត្តិសាស្ត្រជាការពិតអ៊ំសូមនិយាយគ្នាអ៊ំឡាយពីសង្កាត់ស្លាកំរើកក្រុងសៀមរាបខេត្តសៀមរាបពីភូមិចន្លុងការិយាល័យកណ្ដាលអង្គការអភិវឌ្ឍតំបន់ទេសចរបរសានុវេងដែលមានខ្ញុំបាទញ៉ាំអ៊ីនជាប្រធានមានលោកជួនរតនាវងជាអនុប្រធាននិងសហការីជាច្រើនទៀតក្នុងអង្គការនេះហ្នឹងហើយពេលនោះខ្ញុំបានទៅថតនៅក្នុងភ្នំពេញរូបថតរងឯនេះខ្ញុំនៅមានទាំងអស់បាទខ្ញុំមានរូបថតផ្សព្វផ្សាយច្រើនបាទតែតោងតែខ្ញុំបានចូលរួមមកនេះថាការថតរូបនៅក្នុងទីក្រុងភ្នំពេញកាលសម័យយើង91 92 93នេះបាទមុនបោះឆ្នោតគឺខ្ញុំបានមានឯកសារច្រើនបាទពីនោះខ្ញុំបានចាប់ដើមសប្បាយចិត្តបាទសប្បាយចិត្តមិនត្រឹមតែសប្បាយចិត្តតែពួកខ្ញុំម្នាក់តែខ្ញុំអ្នកឯងទេសប្បាយចិត្តរហូតដល់បងប្អូនជនជាតិទាំងអស់នៅក្នុងអតីតតំបន់ខ្មែរក្រហមដូចជាតំបន់ប៉ៃលិនតំបន់សំឡូតម៉ាឡៃភ្នំព្រឹកជប៉គីរហូតដល់លំវែងមុំបីដល់ភិសាននៃប្រទេសកម្ពុជាយើងដូចជាសប្បាយចិត្តណាស់បាទសប្បាយចិត្តថាប្រទេសកម្ពុជាយើងអស់នេះច្បាស់ជាមានសន្តិភាពការប្រមូលរួមជាតិដោះស្រាយរកសន្តិភាពដែលមានអង្គការសហជីវជាតិជាអាណាព្យាបាលបាទជាអាណាព្យាបាលពីនោះខ្ញុំបាទចាប់ដើមមានសកម្មភាពជាច្រើនបាទខ្ញុំបាទមានសកម្មភាពជាច្រើនបាទខ្ញុំឆាកជីវិតខ្ញុំនេះកាន់កាមេរ៉ាចង់កន្លះជីវិតតែម្ដងបាទកាន់កាមេរ៉ាចង់កន្លះជីវិតតែម្ដងមូលហេតុអីបានជាខ្ញុំចង់និយាយដែលខ្ញុំរួចជីវិតពីការកាប់សម្លាប់ពីសម្លាប់បងយឺមជីវិតរស់ពីសម្លាប់របស់ត្មុកនិងយាយចង់មួយទៀតទៅគឺអតីតកងពល801គឺលោក0550សរឿនបាទរឹមសារ៉ែមខ្ញុំចូលចិត្តស្ដាប់ប្រវត្តិដើមណាស់បំប្រុសបាទអរគុណបងអូនហ្នឹងហើយខ្ញុំបាទនិយាយជាបន្តបន្តទៀតនេះខ្ញុំនិយាយតែឆ្នាំ95ដែលខ្ញុំរួចជីវិតពីការសម្លាប់របស់ត្មុកបាទបងប្អូនបន្តិចទៀតចាំខ្ញុំរៀបរាប់ឲ្យអស់មូលហេតុអីបានខ្ញុំរួចខ្លួនរួចជីវិតបាទអឺតើអ្នកណាជាអ្នកបង្កើតខ្មែរក្រហមពាក្យថាខ្មែរក្រហមនេះប្រែថាអឺពាក្យថាកុម្មុយនីសកុម្មុយនីសថាខ្មែរក្រហមការបង្កើតខ្មែរក្រហមនេះមិនមែនអ្នកណាបង្កើតគឺចលនាមួយបាទចលនាមួយគឺអឺដូចជាការមានការបះបោច្រើនកន្លែងនៅក្នុងប្រទេសកម្ពុជាយើងនេះគឺសម្ដេចតាលោកដាក់ថាហៅទៅពួកខ្មែរក្រហមពួកខ្មែរក្រហមគឺកាត់ចេញពីពួកកុម្មុយនីសបាទអមមានអ្នកបង្កើតនេះគឺជាពាក្យមួយដែល
ការរៀបចំរបស់ពួកខ្មែរក្រហមចលនាបាទចលនាខ្មែរខៀវខ្មែរសខ្មែរខ្មែរឯងបាទអត់មានអ្នកណាបង្កើតវិជាចលនាមួយបើគិតទៅបើយាចំគឺប៉ដូចយើងថាប៉នេះប៉នោះអញ្ចឹងណាបងប្អូនជំនឿបាទអានោះវាជាប៉នេះប៉នោះអានោះវាកាត់បង្កើតប៉ទេបើយាចំគឺបង្កើតប៉បងបាទមូលហេតុអីបានជាតាមុខចង់សម្លាប់លោកអ៊ំបាទខ្ញុំជីវិតថ្លៃណាជីវិតថ្លៃតើមែនទេខ្ញុំនិយាយរឿងមួយបាទតាមុខខ្ញុំលោកស្គាល់ច្បាស់ណាលោកស្គាល់ខ្ញុំច្បាស់ហ្មងបាទស្គាល់ណាព្រោះកាមេរ៉ាពេលខ្ញុំថតសមុទ្រភូមិបានមួយកន្លែងមួយកន្លែងខ្ញុំយកទៅជូនគាត់បាទកាមេរ៉ានេះនៅខ្ញុំរងថ្ងៃនៅ19គ្រឿងទៀតកាមេរ៉ាដែលខ្ញុំលីថតនៅខ្ញុំរងថ្ងៃនេះដែលតាមុខអ៊ំពុលពតអ៊ំសុំសិនទីញឲ្យនៅខ្ញុំរងថ្ងៃនេះបាទពេលនោះចាប់ដើមមានចលនាមួយបងប្អូនបងប្អូនជំនឿជាតិខ្ញុំនៅលងវែងចាប់ដើមពីកៅគាត់កៅ1កៅ2កៅ3មកណាខ្ញុំមានពេលវេលាខ្ញុំបងប្អូនណាខ្ញុំចេះទាំងអស់ខ្ញុំចេះលក់កាទៀវខ្ញុំចេះកាប់គោខ្ញុំចេះកាប់ជ្រូកខ្ញុំចេះបិជោអគុយខ្ញុំចេះថតរូបថតចម្រៀងយល់កម្មវិធីការលងវែងឯងបែកតែខ្ញែទេបែកខ្ញែភ្លេងខ្ញុំចេះទាំងអស់បងប្អូនហ្នឹងហើយពេលនោះគឺនៅក្នុងលងវែងនេះគឺមានការបង្កើតអ្នកលក់ដូរចាប់ដើមមានលក់ដូរបងប្អូនលងវែងបងប្អូនលងវែងកាលនោះលក់ដូរច្រើនណាបាទមកកើតឡើងដើម្បីអ្វីចលនាខ្មែរខំកើតឡើងគឺដើម្បីប្រឆាំងរបបនេះរបបនោះដូចបងប្អូនដឹងថាខ្ញុំសំណួរកាន់តែច្រើនហើយសំតោសិនជាខ្ញុំនេះខ្ញុំសូមជម្រាបដល់បងប្អូនដែកបងប្អូនសួរខ្ញុំរឿងថាតមុកតាមសម្លាប់ហ្នឹងណាបាទពេលនោះលងវែងចាប់ដើមមានការលក់ដូរហើយចំពោះខ្ញុំនេះខ្ញុំបើកហាងធំជាងគេបាទហាងខ្ញុំមានប្រាប់បងប្អូនខ្ញុំចេះបញ្ចូលអគុយទិញអិតចាយកាប់គោកាប់ជ្រូកលក់កាទៀវបងប្អូនលងវែងស្គាល់ហើយបាយស្គាល់ខ្ញុំហើយដឹងហើយបាទប៉ុន្តែភារកិច្ចមួយទៀតគឺខ្ញុំអ្នកដើរថតសមរភូមិបាទបាទដើរថតសមរភូមិតែម្ដងបាទយឺរួមសមរភូមិប៉ៃលិនសមរភូមិជប់កគីរហូតដល់ខាងស៊ីជប៉ុនខាងកាត់បឹងទន្លេសាបបាទប៉ុនច្រើននេះគេគឺពុះទន្លេសាបម្ខាងខាងកាត់ទន្លេសាបដូចជាខេត្តព្រះវិហារសៀមរាបឧដុង្គជ័យកំពង់ធំកំពង់ឆ្នាំងខាងកើតបាទកំពុងចាមរណគ្រីមនោះគឺខ្ញុំថតជាងប្រទេសនោះបាទសូមមេត្តាខន្តីផងបើសិនណាជាខ្ញុំបាទឡាយទៅអត់បានឆ្លើយសំណួរបងប្អូនសូមកុំខឹងណាបងប្អូនណាហ្នឹងហើយដល់ពេលនោះគឺចាប់ដើមមានការលក់ដូរជាច្រើននៅក្នុងស្រុកលង្វែងបាទលក់ដូរសម្បើមហ่าបាទលក់ដូរតាំងពីកាទៀតាំងពីហាងតូចហាងធំវាមិនហាងអីមានស្រីបាស្រីបនទេប៉ុន្តែលក់ដូរធម្មតាច្រើនកន្លែងបាទចាប់ដើមច្រើនកន្លែងបាទការបង្កើតខ្មែរក្រហមនេះបងប្អូនត្រូវដឹងថាមានអ្នកបង្កើតមិនអត់ទេបាទក៏ប៉ុន្តែវាកាច់កាត់ចេញពីអ្នកតស៊ូបាទអ្នកតស៊ូមានអ៊ំហ៊ូនឹមមានអ៊ំហ៊ូយុនមានអ៊ំពតពតមានខៀវសុផនមានថ្នាក់ដឹកនាំជាច្រើនទៀតប៉ុន្តែទៅពាក្យខ្មែរក្រហមនេះគឺអ្នកណាអ្នកដាក់បាទសម្ដេចតាអ្នកដាក់ឈ្មោះព្រោះរបបនេះគឺប្រឆាំងនឹងរបបប្រជានិយមបាទនិយាយអត់ចំទៅបងប្អូនព្រោះការបង្កើតនេះគឺមិនអ្នកណាបង្កើតសម្ដេចតាដាក់ឈ្មោះព្រោះការនឹងសម្ដេចតាបងប្អូនដឹងកាន់ព្រះអង្គកាន់តាំងពីឆ្នាំ55រហូតដល់70ពី15ឆ្នាំរបបជានិយមបាទតាំងពីបងប្អូនដឹងតាំងពីផុតពីអាណានិគមបារាំងមកយើងអានេះយើងខ្ញុំអត់និយាយអានេះគឺខ្ញុំអត់ដឹងកើតទេក៏ប៉ុន្តែខ្ញុំនិយាយបានពី71មកដល់75 75 79បាទសំខាន់តែពេលទៅបងប្អូនជំនឿជាតិដល់ពេលចាប់ដើមតាមមុខខូខើដែរចឹងឃើញញញឹមមិននឹកស្មានថានឹងអូបងប្អូនមិនងាយទេតមកបាទបងប្អូនជំនឿជាតិ
បាទនេះនេះខ្ញុំសូមប្រាប់ឲ្យថាពេលចាប់ដើមលក់ដូរបាទលក់ដូរបងប្អូនលងវែងសប្ងៃមានឈ្មោះភូមិមួយបាទភូមិចិនយំហ្នឹងហើយបងប្អូនអ្នកលងវែងស្រុកពាងប្រាសាទស្រុកលងវែងទាំងមូលដែលរងឯនេះទាំងលងវែងពាងប្រាសាទស្រុកទៅហើយចិត្តចិត្ត10000ជាងចិត្ត10000ជាង10000គ្រួសារហើយរងឯនេះជាប់ថា15000គ្រួសាររងឯនេះបងប្អូនអតីតខ្មែរក៏ហងច្បាស់ជាដឹងថាចិនយំមូលហេតុមកហើយចិនយំហើយហើយចិនយំបាទភូមិចិនយំនេះឲ្យតែអ្នកលោកដូបាទស្មាតោះឡើយនេះអ៊ំសាទអ៊ំសាទនឹងអតីតកង9 8ឲ្យគាត់ស្លាប់បាត់ហើយបាទគាត់ឲ្យធ្វើតម្រូតបាទជួយផ្សេងក៏ស្លាប់ដែរបាទផ្សេងក៏ស្លាប់ដែរមិនសេះដៃជើងខាងគាត់ធ្វើតម្រូតមានតមេតមួយទៀតបាទសិតតម្រូតខ្មែរក្រហមបាទតម្រូតខ្មែរក្រហមក៏មានផ្លាកក្រហមដូចអាកងកងអញ្ចឹងបាទបាទខ្មែរក្រហមមានតម្រូតហើយក៏មានលិខិតគេមួយទៀតនេះខ្ញុំមានលិខិតលិខិតហ្នឹងគឺមានលិខិតសញ្ញាដោយខឹមងុនបាទគណៈសមរភូមិខាងកាត់បឹងតលីសាភូមិដងរែកភូមិនោះហៅភូមិចិនយំបាទចង់និយាយពីភូមិចិនយំស្រាប់ពេលអ្នកលក់ដូរបងប្អូនមិនលងវែងណាមិនលងវែងទាំងអស់ហ្នឹងបាទតមុខដឹកយកទៅទាំងអស់បាទដឹកយកទៅទាំងអស់យកទៅចាក់ចោលឯភូមិហ្នឹងភូមិរងឯនេះបងប្អូនអ្នកលងវែងដឹងភូមិចិនយំហើយសុំតោអូនឥឡូវនេះបងឥឡូវខ្ញុំឆ្លើយរឿងប្រវត្តិឯងនឹងខ្ញុំនៅមានពេលច្រើនទៀតមានពេលច្រើនណាស់ដែលខ្ញុំត្រូវសួរចម្លើយបងប្អូនយើងព័ត៌នេះខ្ញុំនិយាយរឿងប្រវត្តិខ្ញុំដែលខ្ញុំតេតិននឹងតាមុខបាទតាមុខដែលតាមសម្លាប់តាមចាប់ខ្ញុំនឹងសម្លាប់ខ្ញុំបាទដល់ពេលចាប់ដើមអញ្ចឹងទៅបងប្អូនដឹងមិនឯងបាទគេដឹកមិនលងវែងហ្នឹងដឹកយកទៅចាក់ចោលបងប្អូនកន្លានអ៊ីណូដឹកទៅយំពេញនោះបាទពួកនឹងយំពេញនោះយំបាទយំខ្ញុំបើការរស់ស៊ីនៅលងវែងនេះឆ្នាំ90 91 92 93ខ្ញុំរស់ចាញ់ជាងគេខ្ញុំរស់ដូចខ្ញុំចឹងកាប់កោកាប់ជ្រូកលក់ពទាវផត់ចម្រៀងចូលអគុយយរួមមេក្រូម៉ាស៊ីនភ្លើងអីក៏ផ្លេទាំងអស់យរួមបើការវិញបែកតែផ្លេងនឹងខ្ញែទេស្រាប់ទៅពេលខ្ញុំតសាទខ្ញុំឃើញតសាទដើរចូលមកកន្លែងផ្ទះខ្ញុំមុខសាលារៀនហ្នឹងបាទមុខសាលារៀននេះរងឯលួយហ្នឹងឯងជាឡៃនួយហ្នឹងដល់ពេលតសាទតមុខហៅទៅប្រជុំបាទហៅទៅប្រជុំដល់ហៅទៅប្រជុំហើយគេតម្រួតតមុខចុះចប់ហើយបាទហៅប្រជុំថាតសាទសួរតមុខថាសួរតាថាតាចុះមិនអែនចុះមិនអែនដឹកអត់ហើយដឹកមិនលងវិញដឹកទាំងអស់ណាអត់តែខ្ញុំមួយបាទអត់តែខ្ញុំមួយបានតែមកថាបើតែមកយកការគាត់ចាននិយាយចេះគាត់ថាបើគាត់មិនអះហេអរិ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 អត់ទេអត់ទេអាអិនអត់បានទេអិនសត់ច្បាប់អាអិនអិនអត់ទេអាអិនអត់ទេព្រោះអាអិនវាអ្នកថតសមរភូមិវាអ្នកថតអត់ទេអាអិនអត់ទេបងប្អូនអត់ខ្ញុំអូខេអត់ដឹកអត់ដឹកទៅទេមិនលងវិញនឹងបាទមិនលងវិញនឹងដល់ពេលខ្ញុំបើកហាងកន្ទាវខ្ញុំឲ្យខាងតម្រួតនឹងទៅហូបទៅសាទហូបខ្ញុំចែកថាខ្ញុំអត់គិតលុយទេបានតែមកថាអត់អីអែនមិនអែនតាអត់ឲ្យដឹកអែនឯងទេក្រៅខ្ញុំដឹកទាំងអស់ដល់ពេលបងប្អូននិយាយឆ្ងល់ថាទេពូអែនបងអែនតាក្អែនអ្នកលងវែងគេហៅតាក្អែនតាក្អែនទេតាក្អែនរត់ស៊ីច្រើនជាងគេមិនដឹកហ្នឹងហើយបើអញ្ចឹងបន្តិចទៀតយើងមកវិញឲ្យដឹងថាអត់ឃើញខ្ញុំដឹកទៅច្បាស់យើងមកវិញឲ្យបងប្អូនបាទបងជួយឆ្លើយ
ជូនបងណែមខ្ញុំមិនសួរបងផងគាត់សួរបងមុនពេលឡាយនឹងបន្តិចបើបងចង់បកស្រាយសូមបងបកស្រាយឲ្យច្បាស់ផងរវាងខ្មែរក្រហមនិងវៀតណាមវៀតមីញរវាងអ្នកស្លាប់អ្នកស្ដាប់មានផុនច្រឡំបងប្អូនជំនឿរឿងនេះខ្ញុំសូមជម្រាបជូនបងប្អូនថាខ្ញុំត្រូវឆ្លើយសំណួរវិញឆ្ងាយណាស់បាទតាកតងនឹងខ្មែរក្រហមតាកតងនឹងវៀតមីញយកកងចឹងបានថ្ងៃមិញមានបងប្អូនយើងគាត់ទេមកពីស្រុកខ្ញុំបាទស្រុកខ្ញុំកំពង់លែងខេត្តកំពង់ឆ្នាំងការតាកតិននឹងសមរភូមិព្រៃគ្រីតាកតិននឹងសមរភូមិកោះក្អែកដូនវៀតបាត់ត្រង់កោះថ្កូវសេដ្ឋគួយកំពង់សិលបាត់តនស្ដៃត្របហ្នឹងហើយបងប្អូនហ្នឹងហើយដល់ចឹងទៅគាត់សួរខ្ញុំថាមូលហេតុអីបានបងប្អូនអត់និយាយរឿងកោះក្អែកកោះក្អែកទៅហ៊ានលន់លងប់សម្បើមដោយថាខ្មែរក្រហមបាត់ចាប់បងប្អូនខ្ញុំនឹងរៀបរាប់ច្រើនណាស់តាកតងតាបងហូបបាយហើយនៅកំពុំតនហូបបាយទេអើញ៉ាំបាយហើយបាទខ្ញុំអរគុណខ្ញុំញ៉ាំបាយហើយឥឡូវនេះសូមជម្រាបបងប្អូនជុំជាតិថាអ្វីៗដែលការរួចជីវិតនេះចឹងសូមឲ្យមេត្តាខន្តីបងប្អូនកុំអត់តន់ទេមកមកទាំងឆាតមកសូមមេត្តាខន្តីផងណាហ្នឹងហើយខ្ញុំនិយាយនេះឲ្យបងប្អូនជុំជាតិតាមឲ្យតាមទៀតតាមឲ្យតាមទីជាការពិតបាទដើម្បីឲ្យក្មេងចំណងក្រោយយល់ពីរបបខ្មែរក្រហមព្រៃផ្សៃយ៉ាងម៉េចកើតយ៉ាងម៉េចទៅតាកតងអ្នកណានេះបង្កើតខ្មែរក្រហមអ្នកណាអ្នកឲ្យខ្មែរមិនពាក្យថាខ្មែរក្រហមនេះបងប្អូនជុំជាតិសំណាក់តាអ្នកដាក់បាទសំណាក់តាទូតយើងអ្នកដាក់ឈ្មោះបាទដោយការនោះមានចលនាកុម្មុយនីឯងដែលសំណាក់តាហៅថាខ្មែរក្រហមបាទអញ្ចឹងបងប្អូនយើងចោទថាសំណាក់តានេះបង្កើតខ្មែរកាហាស្អប់ពុតខ្មែរក្រហមបាទហើយខ្មែរក្រហមនេះភាកច្រើនសិតដឹងហើយអ្នកដឹកនាំមានអំពលពតហ៊ូនឹមហ៊ូយុនខៀវសំផនបាទហ្នឹងហើយអញ្ចឹងពីនេះសូមឲ្យបងប្អូនយើងបន្តសួរសំណួរមកទៀតឥឡូវនេះខ្ញុំរៀបរាប់តែឆ្នាំ9បងប្អូនចេះឥឡូវសូមឲ្យកុំឲ្យចាក់ប្រធាននៃសំណួរសូមឲ្យខ្ញុំនិយាយនេះខ្ញុំនិយាយពី9កត់ដល់95ដែលខ្ញុំរួចជីវិតពីតមុខសម្លាប់ឥឡូវសូមចេះទៅហ្នឹងបងប្អូនចាំខ្ញុំឡាយទៀតបងប្អូនដាក់សំណួរជួលដាក់សំណួរមកចុះខ្ញុំចំណេញខ្លះដែលខ្ញុំឆ្លើយបានខ្ញុំឆ្លើយប្រាប់បងប្អូនជាបឋមបាទខ្ញុំអត់បកស្រាយទេខ្ញុំព្រោះរឿងនេះជារឿងវត្តសាសមិនអាចអ្នកណាកន្លែងវត្តសាសបានទេបាទមិនអាចអ្នកណាមួយបុគ្គលណាមួយឬអ្នកណាមួយកន្លែងវត្តសាសបានទេរឿងអតីតកាលឬបច្ចុប្បន្នកាលឬអនាគតកម្មមិនអាចបុគ្គលណាកន្លែងវត្តសាសបានទេបាទអញ្ចឹងដល់ពេលខ្ញុំនិយាយនេះខ្ញុំតេតិនតែរឿងខ្ញុំប្រហែលជាដែលខ្ញុំឡាយវីដេអូនេះប្រហែលជាឲ្យអង់ស៊ីស្ទេនខ្ញុំកាត់តវិញបាទកាត់តព្រោះដាច់ប្រមាណភាគដោយថាបងប្អូនយើងទេមកបាទដាច់តែម្ដងបាទហើយខ្ញុំអត់សូវប្រកែផងបាទអញ្ចឹងពេលនេះខ្ញុំឡាយវីដេអូមិនក្រោម1ម៉ោងក្រោយទៅ2ម៉ោងឥឡូវបងប្អូនសួរមកចុះជួយខ្លះខ្ញុំបានឆ្លើយខ្លះហើយចឹងសនួរបងប្អូនថារឿងអីបានខ្ញុំរួចជីវិតពីរបបពីការសម្លាប់របស់តាមុកឆ្នាំ93បងប្អូនជាជំនឿជាតិ92នេះតាមុកមិនឲ្យលោកដោសោះសុកលុវែងចាប់ដើមប្រមូលចិនអាភូមិចិនយំហ្នឹងបងប្អូនស្គាល់ហើយភូមិចិនយំនៅផ្លូវទៅពីភាសាហ្នឹងសុកខ្ញុំសរងឯនេះបាទយំមែនដឹកចោលពួកដឹកទៅយួនយួនវាយចោលទៀតហ្នឹងហើយពេលនោះខ្ញុំបាទចាប់ដើមមានអារម្មណ៍អត់សូវល្អដែរបាទអារម្មណ៍អត់សូវល្អបាទអរងអត់សិលអយ៉ាងម៉េចបងប្អូនជុំជាតិព្រះសង្ឃធម្មតាទេបងប្អូនជុំជាតិអើយទូទាំងព្រះរាជាណាកម្ពុជា
លោកមុនមកពីខេត្តព្រះវិហារលោកមុនមកខេត្តផ្សេងផ្សេងចង់ដឹងណាចង់ដឹងមានបងប្អូននៅនេះនោះគេចោតថាគិញគេចោតថាខ្មាំងគេយកលោកតវៃចោលយកលោកសម្លាប់នៅលងវៃសម្លាប់ក៏មិនតិចដែរអាឆ្នាំចន្លោះ91 93ហ្នឹងបាទសម្លាប់ចោលដែរបាទចឹងខ្មែរក៏ហោមណាបងប្អូនកុំច្រឡំសម្លាប់អត់មានទីចុះបញ្ចប់ទេបាទខ្ញុំពេលនោះខ្ញុំចាប់ដើមមានអារម្មណ៍អត់សូវល្អបាទដូចថាខ្ញុំបាទមកដល់ភ្នំពេញហើយបាទខ្ញុំមានរូបថតកាលខ្ញុំថតបក91 92 93 89ខ្ញុំមានរូបថតទាំងអស់ដែលខ្ញុំថតមុខទេសនៅសានមុខមេការីមុខវាងឯរូបថតខ្ញុំមានកំភ្លេខ្ញុំទុកឯកសារទូថ្ងៃនេះបាទខ្ញុំលួចចូលដោយសារតែថ្នាក់ដឹកនាំមេខ្មែរក្រហមគាត់ឲ្យខ្ញុំលួចចូលបាទខ្ញុំចូលកាលនោះខ្ញុំដល់ចកាលើមកតាមស្ពឺមកដល់កំពង់ចាមដល់កំពង់សោមនេះនោះដល់ភ្នំពេញហើយក៏មកតាមរយៈភាគីកម្ពុជាប្រជាធិបតេយ្យទៀតបាទចាប់ដើមមានបញ្ហាខ្ញុំគិតថាពេលនោះគឺខ្ញុំបាទមានគណិតមួយបាទបាទគណិតមួយហើយបាទគណិតមួយគឺខ្ញុំបានបង្កើតសាខាបកមួយគណៈបកតាអិសិសសបាទគណៈបកតាអិសិសសនោះគឺមានខ្ញុំប្រធានមានបងហាំគេវាយចោលដែរបាទមានតាសិថាគេវាយចោលដែរមានវុទ្ធីគេវាយចោលដែរនៅតែខ្ញុំមួយរស់បាទនៅខ្ញុំមួយរស់ពេលនោះខ្ញុំប្រជុំបាយការបាទបាយការនៅលងវៃហ្នឹងបាទសាលារៀនតែមុខហ្នឹងប្រជុំនិស្សិតបុស្សសាលាប្រជុំបាយការបាទបាយការទៅមានការជប់លៀងអញ្ចឹងអញ្ចឹងទៅខ្ញុំអត់លាក់ទេបងប្អូនជនជាតិគឺខ្មែរក្រហមចាប់ដើមបន្ទឹងខ្លាំងណាបាទបន្ទឹងខ្លាំងហ្មងបាទបាយការដល់ពេលបាយការខ្ញុំមានការជួយលុយខ្ញុំពីខាងភាគីថៃតាមរយៈលោកតាសឹងសានបាទកាលនោះដូចជាព្រេនទីសណានបាទគាត់ជួយខាងពួកខ្ញុំដែរជួយខាងលោកតាសឹងសានផ្ដល់ឲ្យខ្ញុំតាមការជួយប្រហែលជា50លានបាតនោះប៉ិនលុយមករកខ្ញុំដល់1លានបាតឯងបាទដល់1លានបាតខ្ញុំចែកគ្នារហូតតាំងពីព្រះបលាយរហូតដល់លងវែងបាទបាទកាលនោះខ្ញុំបាទបានប្រជុំគណៈកម្មការថាបើសិនណាជាបៃការក្បាលណាសក់សុខចិត្តស្លាប់បាទស្លាប់មែនបាទគេបាញ់ចោលអស់3នាក់មែនគណៈកម្មការខ្ញុំមានពុទ្ធីគេបាញ់ស្លាប់ចោលនៅអូគីងកងបងហាំក៏បាញ់ចោលព្រះវិហារបងសីថាគេបាញ់ចោលនៅព្រះបលាយបាទនេះជាការពិតបងប្អូនជំនឿចិត្តប៉ុន្តែនងអត់ដឹងថាពីណាធ្វើអីពីណាធ្វើអីធ្វើអីទេបាទគឺពួកខ្ញុំបានលាក់ការល្អណាស់បាទរហូតដល់គេចាប់កម្លាំងមកយកដាក់គុកយកវាយចោលអូគីងកងបាទនៅលំវែងបងប្អូនជំនឿចិត្តស្មៃស្កល់អូគីងកងហើយបាទអូគីងកងហើយខ្ញុំឃើញតែមកឲ្យញឹមមកមិនធម្មតាតែមកគាត់កាត់សាច់ហើមសាច់ស្អុយអញ្ចឹងតែខ្ញុំរួចជីវិតនេះបងប្អូនជំនឿចិត្តខ្ញុំបានប្រកាសគណៈបកនឹងមួយបាទគណៈបកតាសិសសនគឺដោយសារអីដោយសារតែការបោះឆ្នោតហើយអត់មានការបោះឆ្នោតចូលរួមជាមួយការបោះឆ្នោតនេះដែលខ្ញុំឃើញថាគឺខ្ញុំរស់នៅក្នុងទឹកកាប់តែម្ដងបងប្អូននៅលងវែងស្គាល់ច្បាស់ណាបាទបាទសេវាច័ន្ទសុអូនសេវាអត់ល្អបងពាក្យបាក់ស្ដាប់ដឹងមិនបងប្អូនលើសេវាដឹងយ៉ាងម៉េចនេះដូចជាសុំទោសបងប្អូនជំនឿចិត្តហើយលោកយ៉ាងណាយ៉ាងណាមានតាខន្តិចអភ័យទោសផងណាបាទហ្នឹងហើយធ្វើម៉េចយើងបើអញ្ចឹងអ្ហ៎ហ្នឹងហើយសេវាអត់សេះច្បាស់ដល់ពេលចាប់ដើមមានកម្មវិធីមួយពិសេសពិសេសអញ្ចឹងទៅគឺចាក់ពួកខ្ញុំហើយខ្ញុំកាលហ្នឹងគឺខ្ញុំបង្កើតសិទ្ធិកូនអ្នកធំធំទៀតបាទបាទកូនអ្នកធំធំនៅក្នុងស្រុកលង្វែងហ្នឹងបាទហ្នឹងហើយបាត់បៃការបាទបៃការទៅអត់ដឹងអ្នកណាមេអ្នកណាកូនឯងបៃការគឺបញ្ចប់គ្នាហ្មងបៃគ្នាប្រុសហ្មងហើយបាទ
ប៉ុន្តែខ្ញុំនៅតែអារម្មណ៍អត់ល្អនៅតែក្តកអារម្មណ៍នឹងក្តកអារម្មណ៍បាទក្តកអារម្មណ៍ហើយខ្ញុំនេះបាទកាលមុនខ្ញុំមានរបរធំដែររស់ស៊ីលុយវែងខ្ញុំមានលុយរហូតដល់ទៅ30 40ម៉ឺនបាតដែរលុយខ្ញុំលពីខ្នើយបាទហ្នឹងហើយហើយខ្ញុំមានការផ្គត់ផ្គង់ឯកសារមួយចំនួនទៀតតាកតងថត់មានបងឈនបងឈនគឺត្រូវជាប្អូនថ្លៃអេដាមសុនសេនរដ្ឋមន្ត្រីសុខាភិជាតិគាត់បានផ្ដល់ជាឯកសារខ្ញុំដូចជាម៉ាស៊ីនថត់បាទម៉ាស៊ីនថត់រូបបាទនៅខ្ញុំរងថ្ងៃដែរហើយតាកតងម៉ាស៊ីនថត់ដូចថត់របស់ព្រះវិហារបងប្អូនជួយជាដឹងមិនខ្ចេះពេលចាប់ដើមមានបញ្ហាបាទ93ខ្ញុំបានត្រឡប់មកពីភ្នំពេញវិញហើយបាទពេលនោះគឺចាប់ដើមអន្លង់វែងដូចជាតាំងពីក្រោយបោះឆ្នោតមកដូចអត់ត្រូវគ្នាហ្មងបាទដូចជាមានការអង្គោះអង្គើដូចជាមានការបន្ទុកចិត្តសាច់ហើមសាច់ស្អុយនិយាយរួមគឺសម្ដៅគ្នាតែខ្មាំងនឹងហ្មងបាទកងតបមួយចំនួនអង្គភាពមួយចំនួនអត់មានទុកចិត្តគ្នាទេចាប់ដើមគង់គឺខ្លះខ្លាយលងវែងបាទចាប់ដើមគង់គឺបដាបដាហើយបាទតមុកចាប់ដើមអត់ទុកចិត្តហើយបាទហើយមេខ្មែរក្រហមទាំងអស់បាទបុកនៅលងវែងទាំងអស់មានអំពុលពោតមាននួនជាមានអេងសេរីមានខីសផនយឺនបុកមកដូចថាបុកចលនាហាងលិចដូចជាញ៉ៃញ៉ៃដែរបាទចាប់ដើមមានបញ្ហាដល់លងវែងទាំងអស់បាទចឹងបានខ្ញុំរងថ្ងៃនេះដែលខ្ញុំបដោតលើបញ្ហាលុយវិញនេះគឺខ្ញុំសំដៅទៅលើពាក្យពន្ធនឹងឯកសារមួយចំនួនដែលខ្ញុំមានបាទដល់ពេលនោះខ្ញុំចាប់ផ្ដើមមានបញ្ហាគឺអន្លង់វែងចាប់ផ្ដើមហើយបងប្អូនទូជាតិកំឡាំងរដ្ឋាភិបាលបាទបាទអ៊ំនិយាយរឿងសុនសេនបន្តិចមកបាទខ្ញុំនិយាយក៏បានដែរអ៊ំសុនសេនតិចទៀតខ្ញុំនិយាយដល់ហើយបាទអ៊ំសុនសេននេះគឺការមានការពាក់ព័ន្ធបាទអ៊ំសុនសេនបងប្អូនជនជាតិគេសម្រាប់គាត់ថ្ងៃទីប្រហែលខ្ញុំមានទាំងអស់បងប្អូននេះអ៊ំសុនសេនកើតនៅឆ្នាំនៅថ្ងៃទី12ខែមិថុនាឆ្នាំ2030បាទស្លាប់ថ្ងៃ15មិថុនា1197មានអាយុ67ឆ្នាំបាទគាត់ស្លាប់ដោយតែដោយសារតែពុលពតចប់ប្រកាសគាត់ថាគាត់ក្បត់ជាតិបន្តតាមពិតអ៊ំសុនសេនគាត់ចង់បោះឆ្នោតជាមួយរដ្ឋាភិបាលតាម93អស់ហ្នឹងហើយបងប្អូនជាតិហ្នឹងហើយដូច្នេះការស្លាប់គាត់នេះគឺមានអកបាំងណាស់បាទមានអកបាំងដូចជាឯកសារមួយចំនួនទៀតតងគាត់មានប្រកបយួនអីណានេះគាត់ចេះនិយាយគាត់ខ្មែរអើយបងប្អូនខ្ញុំថាអាពាក្យតែប្រកបនេះវាជាពាក្យមួយវារបស់ខ្មែរក្រហមទេបាទហ្នឹងហើយអ៊ំសុំសេនេះគាត់កើតនៅថ្ងៃទី12មិថុនាឆ្នាំ1930គាត់ស្លាប់ថ្ងៃ15ខែមិថុនាដូចគ្នាឆ្នាំ1997មានអាយុ67ឆ្នាំដែលអ៊ំសុនសេនស្លាប់បាទខ្ញុំឯកសាររូបថតគាត់នៅខ្ញុំមានតាំងពីគាត់គេបាញ់ស្លាប់មកពូជបាទទាំងកន្លែងគាត់បូជាសពគាត់ឥឡូវនេះខ្ញុំមានប្រធានបတ်ច្រើនណាតាកតងបញ្ហាលងវិញនេះបាទបងប្អូនជំនឿជាតិបន្តិចទៀតនឹងឃើញហើយខ្ញុំធ្វើអីដើម្បីប្រយោជន៍ជាតិប្រយោជន៍សាធារណៈសម្រាប់ក្មេងចំណងទៅសិក្សាពីរបបកម្ពុជាប្រជាធិបតេយ្យបាទអញ្ចឹងបងប្អូនហ្នឹងបើខ្មែរក៏ហមនៅវិញគង់វងទាំងអស់សម្បត្តិធំកុំទៅជឿនោះណាខ្ញុំនិយាយចាក់ប្រធានបន្តិចកុំទៅជឿប៉ៃលិនត្បូងអត់មានជីកណៃវត្តសិទ្ធិម៉ៃខោកាយខ្ញុំមានឯកសារទៅតាំងពីថតត្បូងកិច្ចច្រែកបាញ់ទឹកបងប្អូនដឹងស្ទឹងសកែមកពីប៉ៃលិនលោកខ្វល់របស់បងប្អូននៅខេត្តបាត់ដំបងដឹងហើយដែលលៀងត្បូងអាហ្នឹងអូប្រៃឈើលុំវែងទៅមុខកាប់លឹកបោះហ្នឹងហើយអានេះបើនិយាយទៅវាបើយើងនិយាយទៅវាវិញឆ្ងាយ
ចឹងថាយើងខ្ញុំបាទក្នុងនាមខ្ញុំបាទអឺទៅថាអ៊ំនិយាយរឿងអ៊ំសុនសេនណាបងអូននេះខ្ញុំមានឯកសាររូបថតច្រើនណាស់នឹងខ្ញុំបាទអ៊ំសុនសេនខ្ញុំមានច្រើនណាស់ហ្នឹងហើយចឹងបានខ្ញុំថាការបាញ់សម្លាប់គាត់មួយពូជនេះដោយសារអីដោយសារតែមានការគំនុំហើយចងពៀគ្នាខ្ញុំអ្នករូបថតបាញ់អ៊ំសេនក៏ខ្ញុំនៅរូបថតអ្នកសម្លាប់គាត់ខ្ញុំមានដែរអ្នកបាញ់ក៏បន្តដៃមានហ្មងនឹងខ្ញុំរងឯងបាទបើខ្ញុំអត់តាមចេញឈ្មោះទេបាទអឺគាត់មានកូននៅរស់អត់អ៊ំខ្ញុំអត់ដឹងដែរពូជពងរបស់គាត់ប៉ុន្តែដូចជាការស្លាប់ដូចចង់ទៅកន្លះពូជដែរបាទនៅលងវែងហ្នឹងបាទចឹងអ្វីអ្វីក៏ដោយសូមឲ្យបងប្អូនជុំជាតិអឺពេលនោះខ្ញុំដល់រឿងខ្ញុំបាទដល់រឿងខ្ញុំពេលចាប់ដើម93នេះចាប់ដាក់បោះឆ្នោតហើយបាទសូម្បីយន្តហោះអន្តៈយន្តហោះអន្តៈចុះបានប្រមាណទីទេបាត់នៅយូរទៅមុខចាក់បាត់ទៀតហើយបាទគឺទៅមុខមិនធម្មតាព្រោះទៅមុខស្ដេចក្រាញ់ហ្មងទៅមុខគាត់គ្រប់គ្រងផ្នែករួមមេខ្មែរក្រហមទាំងអស់ខ្លាចទៅមុខអស់យោធាទៅមុខសេដ្ឋកិច្ចទៅមុខទៅមុខគ្រប់គ្រងដែរអត់ហ៊ានទៅមុខទេបាទសូម្បីអំពលពន់មានតែខ្លួនទេមិននៅលងវែងហ៎បាទរហូតដល់ថ្ងៃងាប់បាទចាំបានន័យថាតាកតងនឹងបញ្ហារឿងខ្ញុំនេះក្តៅកគុកណាស់បងប្អូនខ្ញុំជីវិតថ្លៃណាស់10,000លានសំណាងណាបងប្អូនបាទដោយសារតែខ្ញុំរស់ជីវិតចាប់ដើមសម្រិតសម្រាំងហើយបងប្អូនជំនឿចិត្តចាប់ដើមសម្រិតសម្រាំងបាទសម្រិតសម្រាំងខ្ញុំគេកំពុងតាមឲ្យសំបីតា05នេះក៏តាមខ្ញុំរហូតដែរបាទខ្ញុំទៅថតបងប្អូនទៅដល់ផ្ទះប្រាសាទដល់ពីផ្សារយើងមានផ្ទះទឹកមួយចូលទៅក្នុងបឹងលើកំណប់ហ្នឹងគឺកន្លែងប្រជុំហើយតាសុនរាំថាយើងពួកយើងនេះមានអ្នកប្រកបបាទមានអ្នកប្រកបពួកគណៈបកអសីសប៉ុន្តែគាត់និយាយគាត់សឡឹងខ្ញុំប៉ុន្តែគាត់អត់ចាប់ប៉ះតាំងខ្ញុំបានថ្ងៃនេះបងប្អូនដឹងកាលនេះខ្ញុំមានរឿងមួយដឹកសកាបរូលពិបាកហ៎បាទគេចាប់អារម្មណ៍ខ្លាំងរឿងសកាបរូលហ្មងកាលនេះខ្ញុំប្រមូលសកាបរូលព្រោះខ្ញុំទីអត់ចាយបងប្អូនខ្ញុំទីអត់ចាយហ៎បាទខ្ញុំទៀតចាយខ្ញុំប្រមូលសកាព្រួនថ្លៃណាបាទការព្រួនស្បែកភេទអីពោះថ្លាំគឺនឹងជាថតសមរភូមិហនធីរោអត់ចាយទៀតខ្ញុំទៅលក់អីក៏យាស្គីមស្ទងមកដាក់តាមឡានថ្មីក៏ដឹកក្របទៅហ៎បាទចាប់ដើមមានការសម្រិតសម្រាំងខ្ញុំថ្ងៃមួយបងប្អូនអឺពលពតមានកូនចៅអត់អមបាទគាត់មានកូនស្រីមួយឈ្មោះម៉ុលបាទនាងម៉ុលហើយមានប្តីហើយនៅនៅម៉ាឡៃខ្ញុំមានរូបថតកូនអំពុលពតតាំងពីកូនងាបាទតាំងពីកូនងាម្ដងហ្នឹងតា05ជានរណាបាទតា05ជានរណាតា05នេះគឺគាត់ប្រធានកងពល801ជាដៃស្ដាំរបស់ពលពតប្រមុខដៃសមរភូមិទលេសាបជារួមគាត់ជាចង់តែក្រាញ់ដែរតា05គាត់ផ្ទះគាត់នៅត្រប់ដាច់បាទនៅដាច់បាទខ្ញុំស្គាល់គាត់នេះបាត់ដៃជាងតា05នេះបាទគាត់ប្រធានកងពល801អតីតជាកងពល801ចាប់ដើមដែលតឹងតែងខ្លាំងបាទពេលនោះកំឡុងរដ្ឋាភិបាលតែដឹកនាំដោយសំសាយនឹងវាយបាយបាយខ្លាំងបាទអាកៅ3ហ្នឹងវាយកៅ3កៅ4វាយខ្លាំងវាយបុកចុងទៅវិញបាច់បាយតតល់មានរត់ក្រោះឆេះឯកសារនេះខ្ញុំទាំងអស់រងនេះចាំមើលខ្ញុំបន្តិចទៀតខ្ញុំតាំងឲ្យបងប្អូនមើលនៅលងវែងបាទខ្ញុំតាំងគ្រប់កន្លែងកន្លែងណាខ្ញុំតាំងឲ្យមើលបងតាមខ្ញុំក្នុងនាមខ្ញុំប្រធានអង្គការអភិវឌ្ឍតំបន់ទេសចរវត្តសាសនាវែងក្នុងនាមលោកជាតំណាងរបស់អនុធានខ្ញុំនឹងសូមរដ្ឋាភិបាលរៀបចំតំបន់លូវែងឲ្យជាវត្តសាស្ត្រមួយសម្រាប់ស្រូបយកភ្ញៀវជាតិនិងអន្តរជាតិសម្រាប់អន្តរជាតិដើម្បីទាញលុយកំណត់សេដ្ឋកិច្ចនៅលូវែងបាទខ្ញុំប្រឹងប្រែងដើម្បីបងប្អូនជំនឿជាតិបងប្អូនចាំទៅមើលឯកសារខ្ញុំទៅបាទហ្នឹងហើយពេលចាប់ដើមមានបញ្ហាចលនារបស់កងតបបរិរដ្ឋាភិបាលចាប់ដៃវាយបុកកំភ្លើងធំបុកខ្លាំងមកលូវែងបាទបុកខ្លាំងហើយពេលនោះ
ពលពតបញ្ជាបញ្ជាយ៉ាងម៉េចឲ្យដុតផ្ទះចោលទាំងអស់នោះវិញបងប្អូនកៅបីហ្នឹងដុតចោលឡើងរលាយអស់បាទដុតចោលខ្ទេចបងលោកវិញអូនលោកវិញបងប្អូនផ្ទះធំធំហ่าអឺសុបិយន្តហោះរដ្ឋាភិបាលមកទម្លាក់គ្រាប់បែកយកឃើញសកបោះចុះសិតប្រក់សិតស្ព្រោសំងបងប្អូនរូបថតនេះខ្ញុំអស់រាយខ្ញុំមានច្រើនណាស់រូបថតតាកតងរង្វាន់នោះវិញឯងបាទចាប់ផ្ដើមកងតបរីករដ្ឋាភិបាលវៃគឺខ្មែរក្រហមចេញពីលងវែងហើយទៀបបងប្អូនឆេះអាលិញហ្មងគឺពលពតវិជាដុតចោលគាត់យកប្រសាទពីសង្គ្រាមលោកទី2ទី1នៅមជ្ឈមបូពាដូចជានៅអាលម៉ង់ពេលអ៊ីតាលីចូលវៃតណាដុតចោលអស់ដុតចោលអស់ទៅខ្មាំងនៅអបានយូរមិនចេញបាទគាត់យល់វាហ្នឹងបាទដុតតិចបងតិចបាទបងប្អូននៅលងវែងដឹងហើយអ្នករងឯងដឹងហើយនៅលងវែងហ្នឹងបាទដឹងពីចាប់ដើមជំនះប្រជាជនចេញពីលងវែងតណីណាតណីស្រះឈូកលោកប្រធានជាទីគោរពបាទលោកប្រធានមានរូបភាពឯកសារតេតិននឹងអនលងវែងបាទខ្ញុំមានច្រើនអត់អីទេលងវែងមិនខ្វះទេឯកសារអត់ខ្វះទេបាទតាំងពីពណ៌យឺនចាំងពីលងវែងដល់ជើងភ្នំតាំងឯតាមផ្លូវរហូតដល់បាទបាទតាំងពីតាំងធ្វើផ្លូវហើយតាំងធ្វើហើយចាំមើលយើងប្រៀបធៀបពីមុនដល់ឥឡូវខុសគ្នាផ្លូវយ៉ាងម៉េចយ៉ាងម៉េចបាទអញ្ចឹងបានន័យថាដល់ពេលចាប់ដើមមានបញ្ហាកំឡុងនៅក្នុងស្រុកលងវែងបុកទៅសាឈុកនៅស្រះជុកជើងក្នុងរងៃនេះហើយទៅនៅ8 1មេរី205មកជួព្រមដងរែកនៅទាំងអស់បាទនៅទាំងអស់នឹងអរគុណដល់ប្រាប់បងប្អូនបាទតង្ខលមកកុំដាច់បងកំពុងជក់មាត់នឹងបងប្អូនយើងហ្នឹងហើយចាប់ដើមមានបញ្ហាខ្ញុំមិនដឹងកូនខ្ញុំហ៎រងៃកូនខ្ញុំរងៃអកសលណាបងប្អូនបងប្អូននៅលុវិញមិនដឹងឬកូនខ្ញុំហើយរងៃនេះបាទពេលកូនខ្ញុំមានសុខអាននឹងមិត្តភក្តិគាត់ជីកកង់ពីស្រះឈូកមកមកដាក់ម៉ូងលងវែងណាក្រោយផ្ទះចាស់ក្រោយផ្ទះចាស់រងថ្ងៃនេះមុខសាលារៀនមុខវិទ្យាល័យខ្ញុំបាទនៅលងវែងហ្នឹងបាទគាត់ជីកកង់មកដាក់ម៉ូងអឺខ្ញុំធ្លាប់ឃើញវីដេអូពេលពលពតស្លាប់គេយកក្រដាស់ទៅដិតមេដៃតើដាំកប់ដិតមេដៃគឺដើម្បីអមអើការដិតមេដៃនេះបងប្អូនអាក្រដាស់ដៃនេះគឺច្បាស់យកទៅផ្ទៀងនឹងមេដៃចាស់គាត់បាទដើរកាយដៃគាត់ពលពុតស្លាប់មានអត់ហ្នឹងហើយគេប្តីប្តីគឺមានអឺខ្ញុំមានសក់អំពលពុតសក់គាត់នៅខ្ញុំបាទប៉ុន្តែអាការកាត់សក់ហ្នឹងខ្ញុំសុំពាក្យគីថៃឲ្យបានបន្តិចឲ្យបានបន្តិចសក់វាតិចពេកសក់កាត់ចេញពីសក់គាត់ហ្នឹងខ្ញុំទុកបាទហ្នឹងហើយរងថ្ងៃសុំបីតកង់ឡានដិតសពសត់សល់ក៏ខ្ញុំយកទុកដែររងថ្ងៃនៅខ្ញុំបាទឥឡូវខ្ញុំបានបញ្ជូនទៅអូស្ត្រាលីមួយចំនួនហើយឯកសារបាទហ្នឹងហើយដល់ពេលនោះខ្ញុំចាប់ដើមកូនខ្ញុំដាក់ម៉ងដាក់ម្ដងអងងងផៃម៉ោង5ម៉ោង6ហ្នឹងប្រលប់ស្រាប់ទីហ៊ានរាជរដ្ឋាភិបាលដឹកនាំដោយសេចក្ដីហ៊ុនសែនចូលលងវែងកាលហ្នឹងអឺខ្មែរក្រហមអឺនៅតែឯងឯងបាទនៅតែទល់តែឯងគាត់គឺលោកតាសឹងសាននិងហ៊ុនសពេចបានចូលជាមួយរដ្ឋាភិបាលហើយបាទដល់ពេលកូនខ្ញុំដាក់ម៉ងជិះកង់មកទីហ៊ានរដ្ឋាភិបាលចាក់កង់វាតែចាក់កង់ដល់ចាក់កង់ទៅដូចថាវាធាក់កង់លឿននៅពីក្នុងលងវែងហ្នឹងធាក់កង់លឿនបាទធាក់កង់លឿនដល់ចាក់បងដល់ពេលវាប្រាប់បងប្អូនហាហែតាមផ្លូវហ្នឹងថាអូយខ្ញុំមិនខ្ញុំឃើញអឺកងវាអត់ស្គាល់អត់ស្គាល់ថាតាហ៊ានទេគេថាអូយមនុស្សពាក់ស្បែកខ្លាបាទនឹងពាក់ស្បែកខ្លាអាពាក់អាក្លេកាឡាហ្នឹងអាក្លេកាឡាដូចស្បែកខ្លាកៅហ៊ានហ្នឹងបាទផ្អើឆុលហ្មងផ្អើឆុលពេញលងវែងបាទពេញមកយូររួមពីស្រះឈូកដល់105រហូតតាមជើងភ្នំទៅកងពល120ទៅផ្អើដល់ផ្អើទៅមុខសួរថា
ដឹងមកពីអាណាអាណាអ្នកបើលអាណាចាក់វាអាបានបងពូហ្នឹងដែលតិចតិចដល់រឿងខ្ញុំណាចាក់វាអាបានស្ាប់ដល់ពេលអឺនិយាយតគ្នាទៅថាអឺកូនអែនកូនមិតអែនកូនលោកអែនកូនមិតអែនអញ្ចឹងណាអើឥឡូវចាក់វាណាអានខ្មាំងអានក្បត់ហើយវាធ្វើឲ្យមានបញ្ហាផ្អើលធ្វើឲ្យមានបញ្ហាផ្អើលឆ្លុលមកផ្អើលបាទដល់ផ្អើលទៅខ្ញុំនឹកឃើញថាដឹកដល់សមុកបាទដឹកដល់សមុកដឹងដល់សមុកខ្ញុំអឺបោកអុកសម្បត្តិបងអ៊ុតសម្បត្តិលើក៏ស្លាប់បាត់ហើយអ៊ុតសម្បត្តិលើក៏ស្លាប់ហើយគាត់ក៏អតីតបណ្ដាមកដូចជាបងប្អូនយើងពីកំពង់លែងពីសេកុយទេមកខ្ញុំដែរអ៊ុតសម្បត្តិបាទអឹមបិះបានថៃមកពិនិត្យសពអ៊ុំអឺកាលហ្នឹងមានការតរិះត្រង់សុំបីថៃគឺជាតំណាងឲ្យប្រទេសថៃមួយដែរខ្មែរក្រហមការឆ្លងកាត់គឺមានតែថៃទេដែលអាចជួនមកបានក្រៅនឹងអត់មានជួនបានអញ្ចឹងខ្មែរក្រហមកាលនោះនឹងមានកាន់ជើងថៃមានកាន់ជើងដែរអង្គការសហជីពកាន់ជើងនៅបន្តរហូតដល់98នេះទៅខ្មែរក្រហមនឹងប្រវិចលងវិញតែម្ដងបាទមានថៃទៀតដែលនាំចិញ្ចនាំចូលប៉ុន្តែក្រោយមកទៀតឈប់ទិញឈើហើយឈប់ទិញឈើឈប់ទិញស្អីស្អីទាំងអស់ខ្មែរក្រហមចាប់ដើមមានបញ្ហាហើយយើងសមរកម្ម98តែម្ដងបាទហ្នឹងហើយគឺត្រូវពឹងពាក់ថៃទៅក៏បាទយូរក្នុងខ្មែរក្រហមសម័យនោះបើនិយាយចំបងប្អូនជាតិមានតែពួងក្ដោតទេទេពីបាត់ជើងរត់ដល់សក់ក្បាលចិនទាំងអស់ជួយហ្នឹងហើយនឹងថៃសំប្រាក់ប្រះបរិការប្រះហ្នឹងហើយទិញវិថៃថៃជួយទិញលក់ត្បូងលក់ឈើទិញហ្នឹងបងប្អូនជាតិប្រទេសគេចំណេញអរ៉ុបលានកោតដុល្លារពីខ្មែរក្រហមដែរត្បូងនិងឈើនោះបាទចាប់ដើមផ្អើឆ្លុលទៅមកសួរថាអ្នកណាដឹងមកពីណាអ្នកណាអ្នកនាំផ្អើគេថាកូនដល់អ្នកលោកវិញហៅខ្ញុំចេះហៅកូនអាកែនខ្លះកូនអាកែនអាកែនគេបងបងទាំងអស់គាត់ដែរហៅខ្ញុំតែគេហៅតែអាកែនហ្នឹងហៅអាកែនហ្នឹងយុគហ្នឹងស្នាប់បងប្អូនជនជាតិជាទីស្ដាប់យុគហ្នឹងបងសម្បត្តិបងសម្បត្តិកាលហ្នឹងគាត់កាន់ដូចគាត់កាត់តម្រួតដែរបាទតម្រួតខ្មែរក្រហមតម្រួតលោកវិញហ្នឹងថាអែនណាគាត់ជិះម៉ូតូម្ដងគាត់ប្រាក់គាត់ជិះអែនណាអែនឯងប្រយ័ត្នខ្លួនណាអូនបងប្រយ័ត្នខ្លួនហ្មងបើខ្ញុំអត់ដឹងផងហ៎យកយកខ្លួនរឹកអីបងតមុខតមុខបញ្ជាអញចាប់ឯងណាចាប់រឿងអីអើថាកូនឯងមកបំបាស់បំបោឲ្យផ្អើលណានោះអាអានសង្ឃំដេកនោះវាដេកយកបាត់ដេកលក់បាត់ហើយថាប្រយ័ត្នយប់ហ្នឹងច្បាស់គេមកស៊ូគេយប់ហ្នឹងបងប្អូនជនជាតិខ្ញុំទូសៀខ្ញុំពាក់ទូសៀស្រេចក្របពេញបងបីបងពេញទាំងអស់សាសក្របនៅមកបងទៀតក្របបែក4ក្របកំភ្លើងខ្លែងម្ដើមបាទខ្ញុំត្រៀមស្រេចពេលនោះខ្ញុំគិតថាខ្ញុំប្រាប់ទៅគ្រូសាខ្ញុំថាម៉ែទូចយើងមានរឿងណាម៉ែទូចមានរឿងខ្លាំងណាប្រយ័ត្នណាខ្ញុំកាលនោះបងសម្បត្តិថាបើសិនណាជាគេមកសួរកថាអីណាគេខ្លួននៅបាស់គេចាប់ហើយតមុខបងប្អូនជំនឿជាតិបើចាប់ហើយបាច់ចោលទាំងអស់បើដល់សម្លាប់ចោលទាំងអស់បាទយកចោលហ្មងខ្ញុំថានេះជីវិតថ្លៃណាបងប្អូនជំនឿជាតិដូចជាហីហីទៅខ្ញុំនឹកឃើញថាឲ្យតែឃើញភ្លើងឡានឃើញហ្មងអូអត់ទាន់បើសិនណាជាឃើញគេមកសួរខ្ញុំខ្ញុំប្រាប់ថាប្រាប់ម៉ែទួយថាកូនខ្ញុំបងប្អូនជំនឿជាតិខ្ញុំកូនប្រុស3ស្រី3ផ្សាញ់ដើមនៃបានហេតុតាមឆ្នាំ80មកកូន6នាក់បាទប្រុស3ស្រី3កូនតូចតូចដែលចិត្តើបន្តិចមានឈិញប៉ោន1មានសុកអាននឹង2បាទធំធំហើយ
ខ្ញុំថាបើសិនណាជាគេមកសួរបងងប់ងរស់គឺស្មើបាទស្មើគ្នាខ្ញុំថាខ្ញុំបាញ់កូនចោលទាំងអស់បងបាញ់កូនចោល4នាក់ខ្ញុំទីនឹងកូនពីរត់ហ្មងបាទព្រោះកូនច្រើនយកមិនរួចយកទៅតែអង្គមួយកមែលមួយកភ្លើងរត់បើខ្ញុំអត់ឲ្យម៉ែម៉ែទុយខ្ញុំដឹងឯងខ្ញុំឲ្យគាត់ភ័យបាទឬក៏ខ្ញុំរត់តែឯងរត់បាទរត់ប្រះយោតែឯងតែតែមុខចាប់គ្មានកាឡាទេបងប្អូនចុះសុភាពការរិចរត់ថាបាល់វៃវៃខ្លាំងណាស់វៃវៃខ្លាំងមែនទែនវៃបងប្អូនរត់ក្រោះនំរំសាចាស់ខ្ញុំរត់ថត់សរថ្ងៃរត់ថត់បាទវៃខ្លាំងណាស់បងប្អូនអតីតកម្ពុជាក្រហមលងវែងចឹងបានបងប្អូនអតីតខ្លាំងខាងហ៊ូសពេលហើយអត់មានហ៊ូសពេលទេរឿងវត្តសាសបាទហ៊ូសពេលលេងរោសាសបុគ្គលមួយចំនួននេះម៉ាអ្នកទេក៏និយាយថាហ៊ូសពេលអត់ហ៊ូសពេលទេវត្តសាសបាទចាប់ដើមកងតបរដ្ឋបាលវៃយោលងវែងបានបាទយោលងវែងបានតតល់គ្នារុញទៅរុញមករុញទៅរុញមកខ្មែរក្រហមឈ្នះវិញដែរបាទឈ្នះវិញបាទឈ្នះវិញបាទដល់ឈ្នះវិញចាប់ដើមនៅលងវែងវិញហ៎បាទឈ្នះវិញក៏ទៅលងវែងអស់ចាបងប្អូនអើយសមរភូមិមិនថាកងតបរដ្ឋាភិបាលមិនថាកងតបខ្មែរកងងប់ច្រឹងណាបាទងប់ច្រឹងពីនោះចាប់ដើមសភាពការវាមិនតាន់ស្រួលប្រមាណទេប៉ុន្តែនៅតែខ្វេខ្វល់ខ្វេខ្វល់ហ្នឹងហើយក្រុមគ្រួសារខ្ញុំនេះនៅ800បាទនៅ800ហើយបងសម្បត្តិថាអូនអេនឯងបើរួចពីយុគនេះរួចហើយបាទហើយយើងអត់មានអីសោះណាអត់មានរឿងរ៉ាវសោះណាហ្នឹងហើយដូចជាអត់ឃើញអ្នកណាមកញ៉ៃញ៉ៃដែរបាទអត់មានអ្នកណាមកញ៉ៃញ៉ៃក៏ព្រឹកឡើងក៏ភ្លឺទៅបាទភ្លឺទៅបាទភ្លឺទៅសភាពការដូចជាអឺទៀនមកមែនបងបងប្អូនបើសិនណាជាអត់មានទាហានមកដល់លងវែងមែនណាទីរដ្ឋាភិបាលវិញវិញយកលងវែងខ្ញុំមកបាត់ហើយខ្ញុំអត់រួចទេអត់រួចហ្មងដឹងអត់រួចប៉ុន្តែខ្មាក់ពួកទាហានរដ្ឋាភិបាលមកតាមស្រែណយមកដល់រំចេកមកដល់លំទងចាស់លំទងថ្មីមកដល់តដេវមកដល់តពាំងតៅលំណែនអស់ទីរដ្ឋាភិបាលជុំវាយយកលងវែងហ្នឹងហើយដែលខ្មែរក្រហមហើយវាយយកវិញពីស្មាច់បាទពីស្មាច់មកកងតោកខាងប៉ារ៉ាយនោះដែលត្រូវគ្នាហើយនោះនឹងជាមួយរដ្ឋាភិបាលអត់តែខ្មែរក្រហមមួយទេក៏ហីទៅហ្នឹងអានឹងរួចជីវិតមួយក៏ហីទៅហ្នឹងបើសិនណាជាកងតោករដ្ឋាភិបាលអត់បានវាយចូលមែនខ្ញុំនឹងទៅណាហើយបែបទៅបាត់ហើយខ្ញុំមកហ្នឹងហើយទៅបាត់ហើយនេះហើយជីវិតសំណាងបងប្អូនហ្នឹងស្រាប់ជាបន្តបន្តទៀតបាទព្រោះកន្លងមកតាកតូនខ្ញុំមានរឿងរ៉ាវច្រើនណាស់បាទតាករឿងរ៉ាវច្រើននេះតាកតូនអាយុនួយបាទតា05នេះខ្ញុំមានរឿងរ៉ាវនឹងតា05នេះបងប្អូនជីវជាតិមិនរឿងរ៉ាវជាមួយគាត់ទេខ្ញុំមានរឿងរ៉ាវជាមួយកូនគាត់ឈ្មោះមិត្តរ៉នលោករ៉នហ្នឹងអារ៉នបងប្អូនខ្ញុំមិនហៅថារ៉នគាត់ហ្នឹងគុំភាសាគាត់ថ្ងៃមួយនោះវាយសមរភូមិតាពេងតាតាដេវធ្លាក់ទៅយើងសំរោងយើងទៅស្មាច់ហ្នឹងពេលកាមេរ៉ាថតសមរភូមិអឺខ្មែរក្រហមបានកម្លាំងមកពីអំតស៊ូនឹងរដ្ឋាភិបាលយីរួមបងអូនណាពី79មកយីរួមវាធម្មតាការស្រឡាញ់ការពីមនីយរបស់ទៅក៏ចូលរួមពីប្រជាពលរដ្ឋចូលរួមពីកសិករក្រីក្រទៅវាកម្លាំងតស៊ូកម្លាំងចាស់ដែលចេញពីនេះមកដែលចេញពីភ្នំពេញមកពីកងតបចាស់ចាស់ច្រើនណាកូនដែលប្រជារដ្ឋាភិបាលប៉ុន្តែចុងបញ្ចប់ក៏បោះលីងនេះអស់លីងហ្មងបាទហ្នឹងជំរាបសួរបាទជំរាបសួរពូម៉ាក់ខ្ញុំសោកស្ដាយខ្លាំងណាស់ហេតុអ្វីបានជាសម្រាប់អ្នកមានអ្នកប្រាជ្ញានៅលើពិភពលោកនេះ
ប្រទេសណាក៏គេថែរក្សាធនធានមនុស្សដែរហេតុដូច្នេះហេតុម្ដេចបានជាខ្មែរយើងធ្វើនយោបាយមិនដូចគេតើមានអកបាំងអ្វីដែរអឺបងពួកម៉ាក់សម្លាញ់ទីគ្រប់ការកាប់សម្លាប់ការដែលសោកស្ដាយវាពិបាកណាស់យើងច្រើនតែលៀបពណ៌គ្នាយើងច្រើនតែអរិបៀបថាកនុមណៈស្អប់ខ្ពើមគ្នាយើងអ្នកចេះដឹងដូចខ្ញុំអញ្ចឹងបាទដូចខ្ញុំដូចពួកខាងប្រទេសដាលីម៉ាអ៊ីស្ប៉ាញអ៊ីតាលីគេថាគាត់សោកស្ដាយខ្ញុំហ៎គាត់ស្អីសោកស្ដាយខ្ញុំបើនៅប្រទេសគេវិញខ្ញុំដាក់លើហឹងបាទហើយខ្ញុំមិនថាខ្ញុំអ្នកវត្តសារោះសម្រាប់ឲ្យពិភពលោកគេយល់គេដឹងពីរបប3ឆ្នាំ8ខែខួបខែប្រិស័យនេះហើយការកាត់សម្លាប់3ឆ្នាំ8ខែ20ថ្ងៃនេះពូម៉ាវិជាក្នុងវណ្ណៈបាទព្រោះពលពតស្អប់ណាស់នេតុនសក្តិពុំចាស់ដេកដូចនេះត្រូវតែកំចាត់នេះចេះដឹងដើម្បីខ្លួនឯងធ្វើជាស្ដេចក្រាញ់នេះបើមាននេះចឹងច្រើនហ្នឹងរឿងវ័យឆ្ងាយណាពូម៉ាអញ្ចឹងខ្ញុំសុំថាតបាយប៉ុណ្ណឹងបាទខ្ញុំនិយាយរឿងខ្ញុំដែលខ្ញុំអស់ជីវិតណាពូម៉ាហ្នឹងហើយពេលនោះចាប់ដើមមានបញ្ហាលងវែងអ្វីអ្វីទាំងអស់គឺចាប់ដើមចំពុកច្បល់ខ្ញុំកាន់កាមេរ៉ាថតសមរភូមិពួកខ្ញុំរៀនបច្ចេកទេសថតកុនថតវីដេអូខ្ញុំច្បាស់ណាបាទថតមុំថតជ្រុងអារ៉ុនកូនតាសុំ5ហ្នឹងវាក្មេងហើយខ្ញុំប្រហាត់វាទេបាទហើយវាចុះបាទវាក្មេងជាងខ្ញុំឆ្ងាយណាបាទដល់ប្រហាត់ថាមិនរ៉ុនណាបងប្អូនរ៉ុនណាការថតកុនណាថតភាពយន្តណាត្រូវការប្រុងប្រយ័ត្នត្រូវការយំមុំយើងចិត្តចង់ធ្វើម៉េចដើម្បីទិញអារម្មណ៍ម្នាក់មើលដល់ពេលខ្ញុំប្រាប់គាត់គាត់ថាអញចេះតាំងពោះម៉ែអព្រោះអានោះប្រហើណាបងប្អូននៅលងវែងជាពិសេសកងពល800មីលយូរ50ទៀង50ស្កលអារ៉ុនច្បាស់ណាកូនតាសុំរាំបាទដល់ពេលខ្ញុំបាទចាប់ផ្ដើមបញ្យល់គាត់ថាមិនរ៉ុនណាអូនណាអូនថាមិនរ៉ុនណាមិនអាចថតចេះថតចេះព្រោះវីដេអូខ្ញុំរងាញ់ខ្ញុំចាំច្បាស់ណាព្រោះខ្ញុំរៀបចែកនៅចិនខ្ញុំចេះថតរូបគឺខ្ញុំមានដឹងច្បាស់ហ្មងតាកតងទៅបញ្ហាអត់អីទេបងប្អូនយល់ទេខ្ញុំអត់បងប្អូនថាគេមកអញឆ្លៃសនួរឲ្យខ្ញុំរៀបរាប់បាទពីប្រវត្តិសិនចាប់ផ្ដើមខ្ញុំប្រាប់គាត់បច្ចេកទេសបងប្អូនជម្រាបអារ៉ុនកូនតាសំរាមថាម៉េចអីថាខ្ញុំចេះតាំងពោះម៉ែអញអស់អត់ទេគាត់និយាយខ្ញុំទេគាត់និយាយមួយគេចាស់ចាស់វាទៅអញចេះតាំងពោះម៉ែអើគាត់ថាអញ្ចឹងអញចេះតាំងពោះម៉ែបាទពេលចាប់ផ្ដើមថតសមរភូមិខ្ញុំទឹកដោះម្ល៉េះថ្លៃណាបងប្អូនយុជិតទៅសមរភូមិស្មាច់បើស្មាច់យូរថ្ងៃនេះខាងជើងស្មាច់ខ្ញុំដើរតាមផ្លូវលំមួយបងប្អូនដើរតាមផ្លូវមួយខ្ញុំហួសមីន50ក្របអូបងប្អូនយុជិតពីក្បាលហួសមីនណាមីនស្គរមីនថ្មពិលអាគុតពិល50ក្របអត់មានចន់ទេបងប្អូនដូចទីបណ្ដាឲ្យខ្ញុំដើរកន្លងផុតមីនអញ្ចឹងពេលអ្នកទៅក្រោយខ្ញុំដាច់ជើងឡើង5 6នាក់មានតាម៉ៅរងថ្ងៃតាម៉ៅថាតាកតងថាសម្រាប់ជនជាតិអង់គ្លេសដោះមីនហ្នឹងបាទទៅធៀបឯហ្នឹងដាច់ជើងឯកបែកបងហ្នឹងអ្នកដាច់ជើងប្រហែលអ្នកដាច់ជើងច្រើនណាក្នុងបាទដាច់ជើង6 7នាក់អហើយខ្ញុំពេលបកមកក្រោយវិញបងប្អូនហើយគាត់ឃើញទូមីនពឹងទៅខ្ញុំយកហើយខ្ញុំកាន់កាមេរ៉ាអត់ចង់ចប់កាមេរ៉ាចាប់ដើមចង់ញយជើងញយដៃយកប៉ែលមកជប់មីន50ក្របដែលខ្ញុំកន្លងផុតបាទមីនស្គរយើងហ្នឹងកប់ណីហ្នឹងអាផ្លូវយើងឡើងពីផ្សារស្មាច់ដល់ថ្ងៃនេះអាកាច់បៃបទីកាហ្នឹងវងចង់ឡើងទៅថៃវៃបកក្រោយដល់ទីតាំងទៅហ៊ានចូលជើងណាដុំតាមជ្រៃហ្នឹងបាទដល់ពេលនោះខ្ញុំប្រកបគាត់ថាគាត់ព្រមតាមនេះបាទអប់រំតាមហើយវាយសមរភូមិបងប្អូនវាយសមរភូមិមិនក្របវិទ្យុវិទ្យុឡើងហើយខ្ញុំដល់គាត់ថត់វិលទាំងអស់បាទគាត់ថត់វិលហ្នឹង
បាទគាត់ព្រោះហើយខ្ញុំទុកក្របសមរភូមិប៉ុណ្ណាក៏ដោយខ្ញុំឈប់កាន់កាមេរ៉ាឡើងនឹងអត់ឲ្យខូចអីកាមេរ៉ាខ្ញុំព្រោះបច្ចេកទេសខ្ញុំស្បរៀនខ្ញុំអត់ច្បាស់របស់ខ្ញុំថតកុនបាទថតវីដេអូស្រាប់ពេលប្រចាំធម្មតាយើងថតសមរភូមិឲ្យបងប្អូននៃក្រោយសមរភូមិក៏ចង់មើលបាទក៏ចង់មើលដល់ចាក់ទៅកន្លែងណាខ្ញុំថតគាត់ចិច្ចចោលបងគាត់ចិច្ចចោលលឺរៅគាត់ចិច្ចចោលអត់ឲ្យមើលឯងហ្នឹងដល់ពេលកន្លែងណាគាត់ថតគាត់ឲ្យគេមើលបន្តាសុំ5សួរថាគាត់ហៅកូនមិនកូនរនមិនកូនអាចចិច្ចចោលអញ្ចឹងខាងអាត្រឹងអត់ល្អមើលពុកអត់កើតទេអាត្រឹងហ៎ដល់កន្លែងគាត់ថតទៅមើលអាកន្លែងណោតវល់វល់ចុះវីដេអូថតសមរភូមិខ្លាចក្របផងអីផងប្រយ័ត្នផងខ្លាចត្រូវក្របផងម៉េចនេះហ្នឹងស្នាប់ពេលនោះក្រោយពីហើយបានតមុខហើយខ្ញុំទៅបាទតមុខហើយខ្ញុំទៅថាក៏ហើយខ្ញុំអាខ្មៅអេនឥឡូវកាលនឹងខ្មៅនឹងនៅគាត់ឥឡូវអេនឯងទៅកាត់កាថៃក៏ហើយឈរប38ហ្នឹងអានេះជូនយើងទៅអេនឯងទៅមួយថ្ងៃទៅសរិនខ្ញុំថាតាកតាឲ្យខ្ញុំទៅសរិនទៅអីយកកសែតវីដេអូនេះទៅកាត់ទៅកាត់កតកតសមរភូមិឲ្យអញនឹងអញបញ្ជូនទៅសកលលោកគីមើនឹងហើយខ្ញុំថាតាអើយអឺថាតាមិនតាតាខ្ញុំទៅតែឯងអត់កើតទេតាថាមិនទៅតែឯងកើតថាងាកឲ្យឲ្យមិត្តរនទៅផងតមុកគាត់ស្គាល់អារ៉ុនច្បាស់ណាអារ៉ុនអារ៉ុនវាអាងកូនតាសុំ5វាដើរលេងសុខថៃតាមចិត្តណាវាមានឡានទៅតមុកតាទេតមុកច្រឹកបងប្អូនជាតិតមុកតាហេអត់ទេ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 អត់ទេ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 អារ៉ុនក្បាលខូចអារ៉ុនបាក់ខូចអញអត់ទៅទេឥឡូវបើឯណៃទៅមិនអាលើឲ្យថៃកាត់ខ្លួនឯងឲ្យថៃទៅកាត់ហ្នឹងពីថ្ងៃនោះមកវាខឹងខ្ញុំរហូតខឹងខ្ញុំរហូតខឹងខ្ញុំរហូតមកគុំខ្ញុំរហូតបាទទៅតាមធ្វើបាត់ខ្ញុំរហូតដល់ថ្ងៃមួយនោះដឹងមិនអាកាមេរ៉ាវីដេអូខ្ញុំដឹងមកយកស្អីទៅជូតមុខកញ្ចក់ទឹកយកទឹកជូតមុខកញ្ចក់កាមេរ៉ាស្អប់កាមេរ៉ាខូចអស់លីងហ្នឹងហើយចឹងបានតាសុំ5ចេះចោតចោតថាខ្ញុំនេះត្រូវតែខ្ញុំចង់មានបញ្ហាដូចថាយើងរៀបថាយរុំសង្ស័យថាយើងចេះមួយណារហូតខ្ញុំគូផែនទីទៀតបងប្អូនជំនុំជាតិជាទីគោរពនិងជាទីស្នេហាមន្ត្រីរាជការទាំងអស់ដែលបានទៅលេងផ្ទះថ្មកបើឃើញផែនទីនៅផ្ទះថ្មកគឺផែនទីខ្ញុំគូបាទផែនទីខ្ញុំគូហើយខ្ញុំគូតាមអាទិត្យទេហើយបាទខ្ញុំគូកុំផ្លាកែពីយប់គូគ្នាបាទបាទបាទកាលនេះខ្ញុំឲ្យតាអ៊ីនបាទតាអ៊ីនរងៃគាត់នៅដៃជើងតាសុំ5ដែរជួយអសអសដែលផែនទីតាំងទៀតមកគឺខ្ញុំអ្នកគូបាទព្រោះខ្ញុំជំនាញគូផែនទីដែរបាទកាលខ្ញុំទៅសុកចិនខ្ញុំចេះថតកុនប្រចាំកុនគូផែនទីហៅរូបដឹកថតបាទខ្ញុំចេះតែ6-7ផ្នែកអស់បាទពីនោះខ្ញុំចាប់ដើមខ្ញុំឈប់នៅមួយតាសុំ5ខ្ញុំមកនៅកងពល7-5វិញបាទបាទកងពល7-5ពីនោះចាប់ដើមខ្ញុំបានដូចជាសភាពការដូចជាកាន់តែសមរភូមិខ្មែរក្រុមចាប់ដើមវាយបោះតិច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 ហើយអត់តាន់ទេវាយបោះបានបណ្ដាលឲ្យមនុស្សលងវែងអស់វិញហ្នឹងអត់បាននៅលងវែងទេក៏ប៉ុន្តែនៅជីលងវែងនៅអី105នៅ120អីចិត្តជើងភ្នំមកអត់បាននៅលងវែងវិញទេហ្នឹងហើយបាទសទ្ធាវុធបងប្អូនជំនឿជាតិចិនជួយពី79មកគឺចិនជួយបាទចិនជួយយាយត្រង់ទៅបាទដូចមានខាងដើមយើងខ្មែរក៏មានតំបងក្រ3ឯង
អតីតៈទាំងអស់មួកតែជើងក៏អាចខុសដែរក្នុងក៏អាចខ្មៃក៏ចិនជួយទាំងអស់ហ្នឹងហើយអានេះខ្លីអង្គណាអរគុណចូលចិត្តស្ដាប់រឿងនិទានបាទនេះគឺនិទានការពិតណាបងប្អូនណាដែលតាកតោងទៅនឹងចលនាខ្មែរក៏ចាប់ដើមពីនោះខ្ញុំបងឈិនរងឯងឈិននេះណាបងឈិនឥឡូវនេះបងធីបងធីហ្នឹងគឺបងធីហ្នឹងគាត់ឈ្មោះដូចគ្រូសាស្ត្រដូចបងធីដែរគ្រូសាស្ត្រដើមខ្ញុំឈ្មោះធីដែរបាទបងធីហ្នឹងហើយដែលកាលឆ្នាំ70គាត់ពុតដៃខ្ញុំឲ្យខ្ញុំរំសិល្បៈឆ្នាំ72បាទគាត់ពុតដៃខ្ញុំរំសិល្បៈរនេះរស់រងឯងហ្នឹងគាត់បាទបងឈិននេះគាត់វិរៈសាធុំកាលហ្នឹងគឺមានបងសៀមានតដូនហើយបងសៀក៏ស្លាប់បាត់ហើយបាទក៏ស្លាប់បាត់ហើយបាទសាហាវមេះបងពេលនោះខ្ញុំប្រាប់បងប្អូនជីវជាតិខ្ញុំអើយរងថ្ងៃខ្ញុំមានប្អូនសិតមួយលើបែកគ្នាបាត់ហើយប្អូនសិតខ្ញុំធ្វើដំណើរតាមកង775ខ្ញុំនឹកឃើញកូនតូចតូចទាំងអស់អើយបងប្អូនហើយកូន6នាក់តូចតូចនៅទីតូចនៅក្នុងព្រៃកូនច្រើនទៀតណាបាទ76នាក់ប្រុស33បាទលួងកូនដេករងថ្ងៃមាសម៉ៅនឹងទូជាងគេនឹងមាសមុំពេជ្រនឹងបាទកូនខ្ញុំមានមាសសុអានមាសសិញប៉ោមានមាសបន្លោមានមាសម៉ៅមាសមុំមាសស្តីពេជ្របាទមាសពេជ្រកូនខ្ញុំទៅគេឈ្មោះមាសពេជ្របាទមាន6នាក់បាទដល់ពេលចាប់ដើមឲ្យកូនដេកឲ្យកូនដេកទៅខ្ញុំនឹងធ្វើដំណើរចេញមកតាមកង775បាទនេះបាទខ្ញុំប្រាប់បងប្អូនជុំជាតិអស់ឆ្នាំ95ហ្នឹងខែ5 95ខ្ញុំបាទចាក់ចេញពីលងវែងខែ5 95ខ្ញុំចាក់ចេញពីលងវែងបាទធ្វើដំណើរតាមកង775មកសមរភូមិខាងកាត់បឹងទលេសាបខែសមរភូមិមុខកំពូលបាទដើរពីលងវែងមកខែបានដល់កំពង់លែងបាទកំពង់លែងមួយឆ្នាំអើយបងប្អូនជុំជាតិហើយហ្នឹងហើយមានអីមានបានទៅប្រសកាធ្វើការជាមួយខ្មែរក្រហមបងប្អូនជុំជាតិពេលចាប់ដើមមករកអូគីងកងអូគីងកងគឺខ្ញុំចាប់ដើមលួងកូនអ្នកនេះអស់កូនពេលវាដឹងវាយំអូខ្ញុំអត់ចង់មករួចទេកូនហ្នឹងកាលនោះបើខ្ញុំមិនមកក៏ខ្ញុំស្លាប់ដែរបើខ្ញុំមកខ្ញុំរស់ទាំងអស់បើសិនណាជាខ្ញុំនៅងប់ទាំងពូជកូន6នាក់ប្រពន្ធខ្ញុំមួយនិងខ្ញុំទៅស្លាប់ដែរស្លាប់6នាក់ហ្នឹងគឺស្លាប់ដាច់ខាតទៅស្លាប់ដាច់ខាតទៅស្លាប់ច្បាស់ជាទៅមុខព្រោះតា05នឹងអរ៉ុនក្បួយខ្ញុំជាមួយតាមុកនេះគឺក្បួយមិនដែរខ្ញុំដូចជាសំណាងបផុតចាំមើលខ្ញុំនិយាយអស់ដល់ពេលដែលខ្ញុំនិយាយអស់ហើយបងប្អូនតើបងបានចូលរួមសម្រាប់មនុស្សទេក្រោយពីរបបខ្មែរក្រហមផ្ដួលរុកចិត្តអឺបងប្អូនជនជាតិអ្វីៗក៏ដោយយើងការតេតការសម្រាប់មានលក្ខណៈរបស់វាបងប្អូនហ្នឹងការធ្វើអ្វីៗគឺមានលក្ខណៈរបស់វាខ្ញុំអត់ថាអធិប្បាយទេណាហ្នឹងហើយអ្នកចម្រៀងខ្មែរក្រហមតាមវិជុនៅអូននៅរងៃនៅនេះលោកវិញនេះជារៀងខ្ញុំនៅផ្សាយតាមរបបទៀតហ្នឹងហើយដល់ពេលនោះគឺចាប់ដើមបងប្អូនជាតិចាប់ដើមហ្នឹងហីមកដល់អូគីងកងគីយាមដាក់គីយាមខ្ញុំគិតថាយាមខ្ញុំប្រាក់សិតហើយថាសិតអាបាទបងពេលកាលនោះគេពងតាមខ្ញុំហើយគេពងតាមបន្តាមអើខ្ញុំក៏អរគុណដែរសូមអរគុណបាទអរគុណតបងឈិនបងថេនបងធីមអតីតវិរៈសាធុំកងពល785ប្រចាំសមុទ្រភូមិលេសាបខាងកាត់បឹងទលេសាបនិងមិត្តដនមិត្តតាប់មិត្តដនស្លាប់ហើយមិត្តតាប់ស្លាប់ហើយមិត្តតំស្លាប់ហើយខ្ញុំមានរូបថតមិត្តខ្ញុំនេះបាទថតនេះបាទខ្ញុំសូមខ្ញុំមិត្តដែលរូបអាវុធជារូបមិត្តរូបអាវុធជាមួយខ្ញុំដែលខ្ញុំមានរូបថតរងថ្ងៃនេះខ្ញុំទុករងថ្ងៃនេះបាទមិត្តខ្ញុំបាទខ្ញុំជារូបនឹកពួកគាត់ណានេះបាទគាត់ស្លាប់ហើយបាទនេះនេះបងប្អូនជនជាតិនេះរូបថតនេះនេះបាទប
បន្ទាប់អាល់កូហលមកមិតដនស្លាប់ហើយហើយខ្ញុំបាទនេះខ្ញុំហើយមិតតនស្លាប់ហើយមិតតាក់ស្លាប់ហើយ4នាក់នេះថត់នៅក្នុងបឹងទលេសាបនៅបឹងព្រោះបឹងចណាខាងកាក់ស្រុកកំពង់លែងខាងក្រុងសុកទុកស្រឹងយនិតនេះបងស្រឹងយនិតនេះបាទនេះឆ្នាំ91 92នេះបាទបាទខ្ញុំមានថតសាវរីច្រើនណាស់បាទសម្បត្តិភូមិនេះមិត្តភក្តិខ្ញុំងប់ឲ្យ3នាក់នោះតែខ្ញុំទេបាទមិត្តដនមិត្តតាក់មិត្តតនស្លាប់អស់ហើយហ្នឹងហើយនេះបងប្អូនជនជាតិនេះពួកនេះអាចជួយខ្ញុំបាទជួយខ្ញុំបាទនៅមួយទៀតបងឈិនបងថេនបងធីមតែជួយខ្ញុំជួយលាក់ខ្ញុំយីរមមិនជួយលាក់ប៉ុន្តែមកដល់អូគីងកងកន្លែងយាមបាទកន្លែងយាមខ្ញុំប្រាប់មិត្តសិតថាសិតអាអូនណាអាសិតកាន់អាការអាសិតកាន់អាការម្ដងខ្ញុំអាការម្ដងខ្ញុំថាអាសិតឯងពេលណាគេសួរសិតឯងបោះភ្លើងចោលទៅតេងកោមួយនឹងកមេលម៉ានកមេដាំបាយខ្ញុំបោះអីវ៉ាន់ចោលខ្ញុំឆក់យកភ្លើងខ្ញុំបាញ់ខ្ញុំបាញ់លឺឡានហ្មងបាទខ្ញុំបាញ់លឺឡានហ្មងហើយឡានទៅជូនដល់យើងពេស្អាដល់អូដល់រងឯងថាអូអាកុកអូអូអូអីអូក្រូចហ្នឹងខ្ញុំថាបើសិនណាជួថាញ៉ែមអេនសួរថាឈ្មោះអេនឲ្យតែចេញឈ្មោះអេនខ្ញុំបាញ់ហ្មងខ្ញុំបាញ់លឺឡានខ្ញុំរត់ហ្មងខ្ញុំអត់បាញ់បងប្អូនក្នុងឡានខ្ញុំបាញ់ព្រោះខ្ញុំបើកសោកដាល់ស្រីអាកាខ្ញុំបើកដាល់ស្រីបើសួរឈ្មោះខ្ញុំខ្ញុំបាញ់ព្រោះតែសួរឈ្មោះគេចាប់ហើយគេចាប់ខ្ញុំហើយបាទអសិតថាអសិតនឹងត្រៀមស្រេចបើខ្ញុំចាប់ដាក់បាញ់ភ្លេងខ្ញុំចាប់ដាក់បាញ់ហើយខ្ញុំហក់លើឡានទៅខ្ញុំរត់យកកាមេលមួយអង្គមកតែខ្ញុំរស់ហើយអាចមកដល់រដ្ឋាភិបាលហើយខ្ញុំគិតយ៉ាងស្រេចបាញ់គិតស្រេចបាទអត់អីបងប្អូនជំនឿអត់អីផុតមកដល់ទៅពីភាសាយើងរងថ្ងៃនេះមកដល់អូក្រូចធ្លាក់មកអូកុកធ្លាក់មកដល់យើងធ្លាក់ទៅការូចខ្ញុំលឺបងបងនិយាយតញ្ញនតវឿនមីមេខ្មែរគាត់និយាយច្រើនគេនិយាយតជនតអីនិយាយរឿងខ្ញុំហ្នឹងឯងខ្ញុំធ្វើមិនដឹងថាអេទៅអត់មកឯងហើយខ្ញុំមានមនុស្ស2នាក់ប្រាប់ខ្ញុំបាទអាលើកបងជួននៅណាទីរងថ្ងៃបងជួនបាទអរគុណបងជួនដែរអរគុណមែនទែនបាទអរសុំបងយុវវិញឥឡូវនេះបងសម្បត្តិស្លាប់បាត់ហើយនឹងលោកវិញក៏ស្លាប់ហើយថាអូនអេណាថាមកបាត់បងពេលប្អូនទៅដល់សមរភូមិទលេសាបហើយណាអូនក៏មកវិញណាអញ្ចឹងមិនបងនិយាយអញ្ចឹងហើយបើប្រពន្ធកូននៅលើនឹងអញមិនមកមិនអត់ទេណាអូនក៏មកណាអូនក៏មកឲ្យសោះគាត់ថាអញ្ចឹងអូនឯងក៏មកវិញណាបាទក៏មកវិញសោះបាទអញ្ចឹងមិនបងមិនឲ្យខ្ញុំមកពេលខ្ញុំក៏ដឹងដែរខ្ញុំដឹងហើយដឹងចំណុចហ្នឹងហើយគាត់និយាយមួយម៉ាត់ពីរម៉ាត់ដឹងថាអូនឯងមកអត់បាននេះណាអូនឯងកុំមកវិញឲ្យសោះបាទបងប្អូនជំនឿជាតិធម្មតាទេឪពុកកូននេះណាមិនស្ដោះកូនណាកូនតូចតូចទៀតកូន6នាក់បាទនៅមួយម្ដាយបាទបានបងវាអានអីចឹមបាទរត់ត្រីប្អូននឹងហេក៏ទៅអនុសាវរីយ៍អស់ចាដែរណាប៉ុន្តែបើខ្ញុំអត់ចាក់ចេញពីលុវិញខ្ញុំទៅស្លាប់មកពូចកាត់ទៅបាទតែមុខតែចាប់ហើយអត់មានចាប់ម្នាក់ចាប់មកពូជមកសម្រាប់ចោលទៅបោះនេះបងប្អូនជំនឿជាតិរងគ្រោះមានរស់ខ្ញុំមួយឯងបងប្អូនរងគ្រោះច្រើនណាបាទចំពោះការដឹកនាំរបស់មីខ្មែរក្រហមនេះបាទខ្ញុំពីឆ្នាំ75 79ក៏អស់ចង់អស់ជីវិតម្ដងដែរការទៅថតរូបគុកឆ្លៃហ្នឹងគឺអស់ជីវិតម្ដងដែរបាទបាទខ្ញុំមកបងប្អូនជំនឿជាតិបងពូកែចាំរឿងរ៉ាវខ្ញុំអត់ចាំថ្ងៃទេបងប្អូនក្នុងមួយឆ្នាំខ្ញុំចាំបាន10ខែបាទចាំ10ខែពេញហ្មងបាទនៅតាណាចាប់ដើមធ្វើដំណើរបងប្អូនធ្វើដំណើរយ៉ាងម៉េចធ្វើដំណើរតាំងពីលំវែងមកកាត់យើងនេះជិះខ្វាយកបោអធ្លាក់មកយើងភ្នំចកានរយធ្លាក់មក
វិជាសង្គ្រាមស្ទូងបកាត់តាភិជ្ជល២ធ្លាក់ទៅសណ្ដានធ្លាក់ទៅភ្នំសតុកអូយបងប្អូនខ្ញុំរៀបរាប់មកនេះចាស់ណាបាទប៉ុន្តែខ្ញុំលើកបងបងនិយាយថាអែនដឹងដឹងអត់មកវិញឯងព្រោះថាគេថាដឹងតែខ្ញុំដឹងតែជាដឹងតែខ្ញុំសារភាពតាមមើលវិញដឹងសារភាពហ្នឹងពេលដែលខ្ញុំចាប់ដើមធ្វើដំណើរមួយមិនតន់អើយមិនតន់ទៅថាឲ្យពូមកឲ្យបងឈិនខ្ញុំនឹងឈិននៅរស់រងៃឈិននោះបាទក៏ដឹងរឿងខ្ញុំក៏ដឹងរឿងខ្ញុំបាទក៏ដឹងរឿងខ្ញុំបាទដោយសារតែខ្ញុំបង្កើតគណៈបកមួយប្រឆាំងទៅមុខប្រឆាំងរបបខ្មែរក្រហមនៅកណ្ដាលបេះដូងខ្មែរក្រហមខ្ញុំហ៊ានប្រឆាំងខ្ញុំហ៊ានប្រឆាំងទៅមុខកើតគណៈបកទៅមុខវាយចោលអស់80លានអូគីកងបាទអូគីកងរងៃនេះចិត្តនោះវិញហ្នឹងបាទអាចឆ្លោះទៅទៅពេលប្រាសាទដែលខ្ញុំជីខាងដើមអាចិនយំដែលទៅមុខដឹកយកចាក់ចោលយំពេញព្រៃបាទអ្នកឯងបងប្អូននៅស្រុកលង្វែងទៅពេលប្រាសាទដែលថាភូមិចិនយំហ្នឹងឯងអាកន្លែងគេចាក់ពួកអ្នកលក់ដូរទៅដាក់នឹងទៅមុខថាបើលក់ដូរច្រើនខ្មាំងម៉ាច់ទៅស៊ីស៊ីតែពួកលក់ដូរនឹងគិតទៅឯងទៅមុខគាត់ចេះម្យ៉ាងដែរហ្នឹងឯងពេលខ្ញុំធ្វើដំណើរបងប្អូនឲ្យធ្វើដំណើរនេះមកកាត់សណ្ដានខែហ្នឹងឯងអូហ្នឹងឯងខែ5ខែ6ខែ6មហាវិទានីដើរកាត់ចេញពីផ្លូវជាតិ12មកកាត់សុខសណ្ដានតែឆ្លងស្ទឹងសែនឆ្លងស្ទឹងសែនហើយទៅឆ្លងយើងម្ដុំយើងខ្ញុំស្ទុកអាលើខ្ញុំស្ទុកហ្នឹងបើកាត់ពីខ្ញុំស្ទុកបើឆ្លងខ្ញុំស្ទុកហើយមកឆ្នាំនេះបងប្អូននេះរងថ្ងៃនេះចិត្តតាំងហើយចរត់បាទហើយចរត់យើងតាំងសាំងហ្នឹងបាទស្មានហ្នឹងឆ្លងយប់ចឹងបាទឆ្លងយប់បាទស្ពានហ្នឹងកាលនោះស្ពានតាំងសាំងអាស្ពានឈើនៅមើលខ្មោពីនៅចិត្តភូមិចរត់រងថ្ងៃនេះវត្តចរត់ហ្នឹងចរត់យើងតាំងសាំងពូនថ្មហ្នឹងហើយបានឆ្លងហ្នឹងហើយបានដល់ទន្លេសាបបានឆ្លងដល់ទន្លេសាបទៅខ្វៅខែ6បងប្អូនខែ6ចាប់ដើមទឹកឡើងហើយនេះទឹកឡើងចឹងទឹកឡើងចាប់ដើមទឹកជោទឹកនេះហើយហ្នឹងហើយទូកកំឡុងនៅទន្លេកំពុងធ្វើទូកចាំហើយទូកបងប្អូនទូកបាទខ្ញុំនិយាយរៀនលឿនតិចបងប្អូនហ្នឹងហើយតិចហើយចាប់ដើមដល់ទន្លេសាបខ្ញុំនេះម្សិលមិញនេះមានមិត្តភក្តិខ្ញុំឈ្មោះលោកកាំងលោកកាំងហ្នឹងគេវិរៈស្មាខ្ញុំទៅដល់លោកដល់ពេលដែលខ្ញុំមកអត់មានយកអីមកតាមខ្ញុំមានតែអត់មានតែឯកសារមួយចំនួននេះនឹងតាកតងសភើខ្ញុំទៅសុកចិនតាកតងខកខ្សែតវីដេអូខ្សែវីដេអូរងថ្ងៃនេះបើនៅវិញបងប្អូនហើយខ្ញុំពួកជប៉ុនយកអាម៉ាម៉ាដាយករឿងរ៉ាវតាំងពីតមុកថតតមុកធ្វើរោងចក្រតមុកធ្វើអីចាក់ចម្រុងមីនអីខ្ញុំមានទាំងអស់សមរភូមិម៉ាម៉ាឌី3ម៉ោងប្រចាំបាទនៅខ្ញុំដល់ពេលនោះខ្ញុំនៅទូកបាទចាប់ដល់នៅទូទលេសាបខែ6ខែ7ចាប់នៅទូហ្នឹងបាទខែហ្នឹងចាប់ដល់ធ្វើទូបិទពលទូរៀបចំស្អីស្អីនៅទូហ្នឹងកងតបម៉ែក្រហមថាកងពល785ចាប់ដើមខ្ញុំរងសារភាពកាលហ្នឹងខ្ញុំពងតាកតងរដ្ឋាភិបាលខ្ញុំប្រាប់បងខ្ញុំហ៊ានផ្ញើសម្បត្តិមកសែនសែនតាំងពីឆ្នាំតាំងពីខែ9ខែ10ខែ11ឆ្នាំ95ខ្ញុំផ្ញើតាមរយៈអ្នករស់ត្រីខ្ញុំផ្ញើមកបាទខ្ញុំផ្ញើមកខ្ញុំផែនការខ្ញុំរងសារភាពនៅកំពង់លែងអេចណូបអេចណូបដាដែលខ្ញុំឡើងហើយខ្ញុំមានសាក់សីខ្ញុំមិនកាំងរងថ្ងៃនេះមិនកាំងរងថ្ងៃនៅបារាយនៅកតេខ្ញុំសុំមិញហ្នឹងបាទកតេខ្ញុំសុំមិញបាទខ្ញុំជិះទូកជាមួយមិត្តកាំងហ្នឹងបាទបន្ធុំណាស់ទៅព្រោះបានដល់សប្ដាហ៍នេះមែនពូម៉ាក់ត្រឹមត្រូវហើយខ្ញុំនិយាយរឿងខ្ញុំតាពីឆ្នាំ99 95ឯងពូម៉ាក់ដែលខ្ញុំផ្ដាច់ខ្លួនរដ្ឋាភិបាលហ្នឹងហើយសម្ដេចហ៊ុនសែនគាត់ស្គាល់លោកស្គាល់ច្បាស់ណាខ្ញុំបានផ្ញើសវត្តទៅលោកនេះនេះខ្ញុំសវត្តខ្ញុំនឹងខ្ញុំនេះណែនសែនខ្ញុំខ្ញុំលោកចាមកខ្ញុំផ្ញើទៅថ្ងៃ23ថ្ងៃ25រោមលោកលោកមរោខ្ញុំដល់យើងខេត្តកំពង់តាំងពីជាងអំនៅជាវាយខេត្តប៉ាជាតិវងនៅរោងខេត្តកំពង់ធំហ្នឹងហើយបាទ
ដល់ពេលចាប់ដើមខ្ញុំនៅទូកខ្ញុំកាលខ្ញុំធ្វើធំទៀតហ៎បាទបងធីមបងថេននេះគាត់ចាត់តាំងខ្ញុំទូនាទីវរៈសនាធំបាទវរៈសនាធំនៅកងពលវរៈសនាធំ53នៅកងពល75ហ្នឹងបាទហើយខ្ញុំនេះគឺដេកទូកមួយលោកកាំងមិត្តកាំងមិត្តកាំងវរៈសនាធំដែរបាទហ្នឹងហើយតែកម្លាំងមិនច្រើនទេកម្លាំងម៉ែក្រហមមិនមានទៅ300នាក់ទេប៉ុន្តែមកកងពលដែរនៅមកកងពលកងពល785បាទកងពល785ប្រចាំសមរភូមិទលេសាប់សមរភូមិមុខកំពូលក្រោមតាំងកសាំងកំពូលស្មោះស្ទុកតាំងពីស្ទូងរហូតបាទមកដល់យើងកំពង់លែងបាទគេហៅសមរភូមិមុខកំពូលបាទខ្ញុំនឹកឃើញថាពេលនោះបងសម្បត្តិបាទបងសម្បត្តិគាត់ស្លាប់បាត់ហើយអុកសម្បត្តិស្លាប់ហើយគាត់បានផ្ញើលិខិតមកខ្ញុំមួយជាសម្ងាត់បងអេនជាទីគោរពទីស្រឡាញ់អូនដាច់ខាតអូនអត់ត្រឡប់មកអលងវិញវិញទេបើសិនណាជាប្អូនត្រឡប់មកអលងវិញវិញប្អូនទៅស្លាប់ទាំងកូនទាំងប្រពន្ធទាំងអស់ទាំងប្អូនផងអាយយខ្ញុំខ្វះគឺសពតប៉ុណ្ណឹងខ្ញុំថាសួរថាខ្ញុំនៅតស៊ូឲ្យទៀតបាទខ្ញុំគិតថាខ្ញុំសារភាពចង់សារភាពតាំងពីខែ7ខែ7ឆ្នាំ2015អស់ឆ្នាំ2095បាទខ្ញុំចង់សារតាំងពី95ខែ7ប៉ុន្តែសាយដោយសារវាខែភាសាវាបាក់ពេកហ្នឹងដល់ពេលនោះចាប់ដើមឥឡូវនេះអ្នកដឹងរឿងខ្ញុំច្រើនណាប៉ុន្តែគិតលាក់អស់ហេតុគិតលាក់ថាលាក់មកប៉ុន្តែសិរតិតជាផ្សេងបងថាបងថាហ្នឹងគាត់បានកូនភាសាតមុខគាត់បានជាគ្រូបាទគាត់ក៏ស្លាប់ដែរបងថាកូនភាសាតមុខបានប្រពន្ធក្រោយហ្នឹងគឺគាត់ស្លាប់ដែរបាទបងថាអ្នកស្វែងពីបាទដល់ពេលនោះខ្ញុំជិះទូកមួយមិត្តកាំងថាកាំងខ្ញុំប្រហែលជាមិនអាចនៅរំរើតស៊ូជាមួយមិត្តទៀតទេខ្ញុំថាអញ្ចឹងខ្ញុំថាមិនបានអេនឯងថាអញ្ចឹងខ្ញុំអត់ប្រាប់រឿងរ៉ាវគាត់ទេអត់ប្រាប់រឿងរ៉ាវតែខ្ញុំបើកគណៈបកអសីសអីប្រឆាំងតមុខនឹងលងវែងអត់ទេអត់ប្រាប់គាត់ចោះមិនកាំងថាហើយកាំងក៏គាត់ថាដែរកាំងថាគេប្រាប់គាត់ឲ្យកាំងយាមខ្ញុំផងមើលខ្ញុំផងបានមើលខ្លាចខ្ញុំរត់ខ្ញុំដើរអញ្ចឹងណាប៉ិនកាំងថាយប់ហ្នឹងគឺទៅមិត្តរួមអាវុធបងប្អូនជំនឿជាតិទីគោរពនឹងទីស្នេហាជីស្ដាប់យប់ហ្នឹងគឺខ្ញុំជិះទូកជាមួយគ្នាហ្នឹងគឺខ្ញុំឡើងមកដល់យើងហោះលងព្រីងក្រុមតាំងសាំងហ្នឹងមកសខាវសខាវយើងព្រៃភ្នៅហ្នឹងក្រុមតាំងសាំងថ្ងៃនេះខែ12ខែ11ខែ11ខែ11ថ្ងៃ25ខ្ញុំដើរខ្ញុំចុះទៅលើទូកខ្ញុំដាស់ហើយមិត្តយើងពួកធានម៉ែក្រុមជិះទូកត្រៀបមានតែមិត្តតាប់មិត្តដនកំភ្លើងតម្រៀបពេញទូកទាំងអស់បាទហើយជាសាំងជាទូកដល់យប់ហ្នឹងខ្ញុំវិចសាក់ដោមួយសាក់ដោនឹងមានក្នុងសាក់ដោនោះអត់មានក៏អាចពីបិទផ្លេទេភ្លើងខ្លេងម្ដងភ្លើងអាកាសបត់ម្ដងបាទទូសៀមួយខ្ញុំថាមិត្តកាំងកាំងឡើងក៏យំសិអស្រ័យថាបើសិនណាជាមិត្តទៅក៏ទៅចុះនឹងខ្ញុំសារភាពមរដ្ឋាភិបាលហ្នឹងឆ្នាំ95 95ឆ្នាំខែ11 95ខ្ញុំសារភាពមរដ្ឋាភិបាលបំតាំងសាំងពូនធ្ងន់ខ្ញុំបាទមិត្តកាំងណាក្រោយពីខ្ញុំសារភាពឲ្យមិត្តកាំងវិញងប់ទៀតគេចោទទៀតរឿងអីជិះទុកមួយគ្នាឲ្យមិនដឹងខ្ញុំមកមិនដឹងខ្ញុំសារភាពអ
ត់ដឹងខ្ញុំចេញមិត្តកាំងថាគាត់ដឹងតើគាត់ដឹងថាដឹងថាខ្ញុំទៅតើប៉ុន្តែធ្វើម៉េចគាត់ក៏មានគុណណាស់ជាមួយជាតិយើងច្រើនដែរជាមួយខ្មែរក៏មួយច្រើនដែរហ្នឹងហើយកាំងមិត្តកាំងគ្នាវាអស់ជីវិតឲ្យសារខ្ញុំទៀតណាបាទនេះជិះទុកមួយគ្នាដេកមួយគ្នារាល់ថ្ងៃរាល់យប់រឿងអីដែលខ្ញុំឡើងមកអត់ដឹងដែលខ្ញុំឡើងដែលខ្ញុំឡើងទុកឡើងមកអត់ដឹងស្រាប់ដល់ពេលខ្ញុំមកផុតបងប្អូនហើយដូចជាទេវតាជួយមិនទេបងប្អូនជុំជាតិខ្ញុំដើរលុយទឹកលុយទឹកត្រឹមត្រង់រហូតបងប្អូនទឹកអត់តន់ស្រក់ផងខែស្រក់តិចតិចខ្ញុំដើរទឹកត្រឹមត្រង់រហូតត្រឹមរហូតហ្មងថាយីអីទឹកអីក៏រាក់រហូតអញ្ចឹងខ្ញុំថាដូចជាខ្ញុំមានបុណ្យតំណាងដូចថាទេវតាជួយដើរទៅទឹកត្រឹមត្រង់រហូតដីឡើងគុណ20គីឡូបាទស្រាប់ខ្ញុំដល់ទួលសខៅទួលផ្អាវទួលយើងតាមដងស្ទឹងជីនិតហ្នឹងផៃជាម៉ោងផៃជាលះលះម៉ោង5ម៉ោង4កន្លះម៉ោង5ហ្នឹងខ្ញុំហៅកណូតកញ្ចុះកណូតបងប្អូនយើងអ្នកតាំងកសាំងក៏ដឹកត្រីពីស្ទឹងពីក្រោមទៅទៅលក់នៅតាំងកសាំងសាតាំងកសាំងហ្នឹងខ្ញុំហៅគាត់ណាអូខ្ញុំរងថ្ងៃខ្ញុំអត់ដឹងទៅកណូតណាខ្ញុំភ្លេចបាត់ហើយកណូតហ្នឹងជាខ្ញុំហៅគាត់ក៏ហ៊ានចង់ហ៊ានឈប់ទេគាត់ក៏ខ្លាចចោលអីចឹងណាតាមពិតខ្ញុំដាក់កំភ្លើងនឹងក្រុងណាខ្ញុំដាក់កំភ្លើងសាក់កដូនឹងក្រុងទាំងអស់ខោអាវឯងបានប្រាប់ថាខ្ញុំមកសារភាពគាត់អត់ហ៊ានមកហ៊ានកទេសូម្បីតែហ៊ាននិយាយតាមផ្លូវគាត់ប្រាប់ថាបងឯងជូនខ្ញុំយ៉ាងម៉េចជូនខ្ញុំអំឲ្យដល់ក្រុងស្ពានតាំងកសាំងទៅបាទអាក្រុងទៀវសាំងមិនតាន់ធ្វើទេហ្នឹងឯងពេលនោះគាត់ខ្ញុំស្គាល់ជាជាតិហ្នឹងគាត់អតីតចៅវាយស្រុកតាំងសុខទុក្ខខ្ញុំបានផ្ញើសម្បត្តិគាត់ច្រើនណាស់ដែលខ្ញុំផ្ញើមកថ្ងៃសែនណាតាមចិត្តខ្ញុំខ្ញុំថាបើសម្បត្តិដល់ថ្ងៃសែនណាខ្ញុំអត់តាន់មកខ្ញុំចង់វាយបកខ្ញុំចង់ឲ្យធ្វើស្មារតកម្មតាំងពីកៅ5ហ្នឹងវិញហ្នឹងឯងដែលតាមពីពួកធ្វើបាបខ្ញុំហ៎បាទខ្ញុំចង់វាយបកពីថៃមកទៀតហ្នឹងឯងដល់ពេលអញ្ចឹងទៅគេដឹកខ្ញុំតាមម៉ូតូដប់ទៅអ្នកដប់ខ្ញុំឥឡូវនៅសាំងវិជានឹងស្លាប់រស់ទេខ្ញុំចាំឈ្មោះគាត់តិចៗដែរបាទគាត់ដឹកខ្ញុំមកដល់ផ្ទះជាជាតិហ្នឹងដល់គាត់មកនៅកំពង់ធំគាត់បងប្អូននៅខេត្តកំពង់សោះជាជាតិគាត់ប្រធានសុខាបាខេត្តនៅខេត្តកំពង់ធំហ្នឹងឯងខ្ញុំនិយាយលឿនតិចចុះបងប្អូនជុំជាតិដឹងម៉េចឯងតាមកគាត់បញ្ជាឲ្យ05យកកម្លាំងទៅ50នាក់ពីលងវិញទៅបាទឲ្យបើចាប់ខ្ញុំបើចាប់ខ្ញុំបានហើយខ្ញុំដាក់រួចដាក់ខ្នោះឲ្យដាក់រួចឲ្យសែងយកបាញ់ចោលលងវិញឯងអូយបងប្អូនហើយខ្ញុំទឹកដំដៃខ្លាំងណាស់មកយំជាតិខ្ញុំដឹងតាស្រាប់ពេលនោះដូចកូនម្ដងមែនដូចចិត្តមែនបងប្អូនយំជាតិដូចចិត្តមែនតា05ដល់ទលីសាបតា05ដល់ទលីសាបលោកកាំងនេះចង់ងប់ហើយអឺជីបអេមិត្តកាំងសប្ដងៃនៅរស់ដែលទេឬបាទនៅរស់ទេមិត្តកាំងរងៃនៅរស់ទេកាំងនៅរងៃនៅអីនៅទេខ្ញុំសុំមិញណាលោកកាំងទេខ្ញុំក៏នៅបរាយក៏ដូចជាឡោករងៃក៏ដូចជាឡោកបាទបាទឥឡូវគាត់ជប់ធ្វើទាហានហើយកាលហ្នឹងគាត់នៅភូមិភាគពិសេសបាទនៅភូមិភាគពិសេសគាត់ជប់ធ្វើទាហានឥឡូវគាត់ជាជនក៏ដាំជប់អ៊ីតាលីសាបហ៎នៅរស់ទេកាំងរងៃហ៎បាទទេខ្ញុំសុំមិញចាំបាទកាំងគាត់និយាយរឿងខ្ញុំសុំមិញគាត់សក់ទឹកភ្នែកដែរគាត់ថាខ្ញុំក៏អស់យុទ្ធសាស្ត្រគាត់ហើយខ្ញុំនេះក៏ចេញចាក់ចេញមកដល់ពេលនោះប្រជុំតា05ម្ដងអត់មានតាសួររស់ខ្ញុំទេបាទបាទ
អត់តន់សួររកខ្ញុំទេប្រជុំមានបន្ថេនមានបន្ធីមមានបង្ខាមានមិនកាំងមានម្ដនមតបសិតតមីមេវិរិសាធំប្រជុំបាទផ្នែកក្រុមណាបាទគេប្រជុំតាសុំរះឲ្យប្រជុំព្រោះតាសុំ5ក្នុងគាត់ស្ដេចក្រាញ់ដែរគាត់ដូចជាគណៈប្រភូមិខាងកាត់បឹងទលេសាបដែរបាទហ្នឹងហើយប្រជុំប្រជុំដំបងសួរចេះសួរឡើងបាទចូលយើងខែខែ1ដើមខែ2វិស្រកទឹកស្ងឹបយើទឹកនេះអស់ហើយបងប្អូនហ្នឹងហើយដល់សួរចោះសួរឡើងអត់សួររោពីណាទេបាទគេថាគាត់គាត់អត់សួររោពីណាទេគាត់សួររោខ្ញុំគេថាឯណាមិនអ៊ីនធឺណិតហើយអញ្ចឹងបាទគាត់សួររបៀបធ្វើថារបៀបថាមិនដឹងអញ្ចឹងសួរថាមិនអ៊ីនធឺណិតហើយអត់គេមកប្រជុំគេដូចថាខ្ញុំលើកថាដូចជាមិត្តធីមមិត្តឯងចាត់តាំងគាត់វិស្វវិរិយសាធុំដែរថាបាទគាត់វិស្វសាធុំដែរនៅគាត់ទទួលវិស្វសាធុំ53បាទ53 52ហ្នឹងឯងមួយអាដនមួយអាតុនមួយអាតាប់ហ្នឹងឯងអត់ឯណាហ៊ានឆ្លើយអត់ហ៊ានឆ្លើយឯងមានបងថាបងថាហ្នឹងក៏គាត់រោងកងពលដែរគាត់កូនភាសាតាមុខបានគាត់ថាអូកៅក៏ក៏ឆ្លើយមកគេហូអាកែនសារភាពបាត់ហើយថាអញ្ចឹងអាកែនសារភាពបាត់ហើយតាសុប្រាំងងឿហ្មងងឿដូចថាគាត់ងឿគេមើលថាម្ដងទៀតថាម៉េចមិនអែនសារភាពបាត់ហើយបាទមិនអែនសារភាពបាត់ហើយដូចដូចថាគាត់យះហ่าហែងសំណាងហ่าហែងហែងសំណាងមែនហែងបាទគាត់ស្គាល់តាអុកអត់នៅសពរភូមិសិនគូកប់កុកធ្លោកអីបាទតាអុកដូចជាតាអុកដូចជាខ្ញុំដូចឈ្មោះដែរតាអុកបាទតាអុកតាអុចតាអុចបាទដល់ពេលអញ្ចឹងទៅខ្ញុំតាថាឆ្លើយបើថាសំណាងហ្នឹងហ្នឹងណែមិត្តទាំងអស់គ្នាមិត្តទាំងអស់គ្នាខ្ញុំមកនេះខ្ញុំមកខ្ញុំមកនេះមកនេះមិនត្រូវមកណាណោសមរភូមិសៀមរាបសមរភូមិមិនលងវែងសមរភូមិកំពុងតែសម្បើណោខ្មាំងកំពុងតែប្រយុទ្ធសម្បើព្រោះតតាំងគ្នាណោឃើញទេខ្ញុំមកនេះណាតាណាតាហើយតាតាតែមុខណោឯងតាឲ្យខ្ញុំមកគាត់និយាយឲ្យអញគាត់និយាយអញគាត់និយាយអញអញឲ្យខ្ញុំមកចាប់អាអេនហ្នឹងចាប់អាអេនណាយកតបាញ់ចោលលងវែងណោបើវាដើមឬក៏សែងឲ្យទៅដែរកំឡុង50នាក់ត្រៀមសែងខ្ញុំស្រេចពេលនោះខ្ញុំជួបតេអូមួយបងថាបាទខ្ញុំជួបតេអូមួយបងថាបាទកាលហ្នឹងខ្ញុំនិយាយលេងខ្ញុំចេះតារាវអាតេអូអាធំធំអាងងងងងអាទូរពំទូលេខណាហ្នឹងហើយជួបជួបបងថាថាបងខ្ញុំលឺមាត់ក៏ច្បាស់បងថាហេណាគេស្គាល់ច្បាស់ណាពួកអាយ៉ងទៅជាអាយ៉ងហ៊ុនសែនទៅជាអញ្ចឹងពួកធានអាយ៉ងស្គាល់ច្បាស់ណាបងថាខ្ញុំមកណាគេខ្ញុំអែនណាបងអូយអូនអូនអែនអូនអែនអូនសំណាំងណាអូនអូនសំណាំងណាអូនទៅផុតតែ2ខែទេណាអូនទៅផុតតែ2ខែទេតា05តមុកឲ្យគេមកចាប់អូនឯងយកទៅបាញ់ចោលលើភ្នំមកបាញ់ចោលលុវេងនេះបងប្អូនដែលខ្ញុំរួចជីវិតចឹងពីលស៊ីពីលតា05ក៏អស់ជីវិតតមុកបាញ់ចោលរួមអារ៉ុនធ្វើបាបខ្ញុំក៏តមុកបាញ់ចោលហ្នឹងហើយ
ដែលពួកដែលសម្លាប់សុនសេននឹងបាញ់ចោលទាំងអស់ខ្មែរក្រហមអញ្ចឹងខ្មែរក្រហមមកបងប្អូនជំនឿចិត្តសម្លាប់អត់មានទីចុងបញ្ចប់ទេបាទនេះជីវិតខ្ញុំបាទជីវិតខ្ញុំហើយខ្ញុំក៏បានធ្វើលិខិតទៅស្នេហ៍អ៊ុនសែននៅថ្ងៃ25ខែ6ឆ្នាំ96លោកផ្ញើឲ្យខ្ញុំវិញថ្ងៃ25បាទ23នេះសពតឲ្យខ្ញុំរងថ្ងៃខ្ញុំទុកជាអនុស្សាវរីយ៍ដែលស្នេហ៍អ៊ុនសែនឲ្យអាដាមមួយរៀបអាដាមយូសិនឡុងតាមរកខ្ញុំកាលនោះគឺអាដាមប៉ាជាតវងនៅអាបារុងខេតជាងអំនៃជាខេតអាដាមជាងវខេតវងធំបាទហើយខ្ញុំក៏អរគុណទៅដល់ប្រមុខរដ្ឋាភិបាលដែរបាទខ្ញុំនិយាយរួមអរគុណទៅដល់យីរួមខ្ញុំសូមអរគុណទៅដល់ប្រមុខរដ្ឋាភិបាលសម្ដេចហ៊ុនសែនតែម្ដងបាទក្នុងនាមខ្ញុំជាអតីតអ្នកថរុគោះទូស្លែងជាអតីតអភិបាលរងសុខលង្វែងជាអតីតកាងារជារំបច្ចុប្បន្ននេះខ្ញុំជាប្រធានអង្គការអភិវឌ្ឍតំបន់ទេសចរណ៍ប្រទេសលង្វែងបងប្អូនជំនឿជាតិសូមបងប្អូនខុសត្រូវមេត្តាខន្តីទៅដល់ប្រមុខរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចហ៊ុនសែនណាបងប្អូនណាលោកផងនិយាយត្រង់ទៅដូច្នេះតាមមិត្តហោអនុប្រធានមិត្តដូចរស់ឬស្លាប់បើស្លាប់របៀបណាទៅតហោស្គាល់បានទៅហោផាក់ភ្នែកបាទខ្ញុំស្គាល់ច្បាស់បាទដឹងជាគាត់ស្លាប់នៅណាទេប្រហែលជាគាត់ស្លាប់សមរភូមិតែមើលតហោបាទតែជាគាត់ស្លាប់សមរភូមិឲ្យតហោបាទទីហ៊ាននៅកំពង់ធំស្គាល់គ្រប់គ្នាបែបជាស្គាល់ហើយទីហ៊ានកំពង់ធំកាលនោះគេសួរចម្លើយខ្ញុំអើយសួរទីហ៊ានសឹករងកំពង់ធំសួរខ្ញុំថាផ្ទះចុកអត់ផ្ទះចុកយ៉ាងកាលនោះបើកុំមានត្រីភាកគីមសួរគេយកទៅវាយចោលអីសួរខ្ញុំបាទសួរកាលមានកងតបតាសើសានមានកងតបហ៊ុនសុពេចសួរខ្ញុំណាកន្លែងយើងសឹករងហ្នឹងបងប្អូនហើយបងប្អូនយើងក៏សតណាស៊ីបាយអាស៊ីបាយអង្គផ្អួរនោះហើយមួយថ្ងៃខ្ញុំទិញចេក100ហូបអានទិញផ្សារខ្នល់បែកហ្នឹងខ្ញុំទិញមួយថ្ងៃ100ថ្ងៃ100ចេកយើងអាចេកយើងអាំងហ្នឹងអើយបងប្អូនសតណាខ្ញុំមកបងប្អូនជាតិខ្ញុំអនុសាវរីយ៍កំសត់មែនទែនបាទគេសួរចម្លើយខ្ញុំថាទេសួរមិនខ្ញុំវាយទុកសួរមិនបើខ្ញុំមកសារភាពអីសួរទៀតខ្ញុំអត់បាយខ្ញុំវេទនាខ្ញុំដាច់ចិត្តខ្ញុំធ្វើលិខិតទៅអ្នកអ៊ុនសែនថ្ងៃទី23ផ្ញើឲ្យលោកថ្ងៃ25លោកចាមកខ្ញុំដាក់សំណឹកលិខិតនៅផ្ទះសម្ដេចលោកនៅទូកសាំងខ្ញុំជិះបាទខ្ញុំជិះឡានពីកំពង់ធំទៅអ្នក8000អាតូរីហ្នឹងបាទដល់អត់ឡានដេកក្រោយឡានគេថាញ់ចោលទៀតបាទហើយខ្ញុំជិះស៊ីក្លូទៅដល់ទូកសាំងខ្ញុំដាក់លិខិតនៅទូកសាំងមួយខ្ញុំដាក់នៅមេអេក្រិចមួយកាលហ្នឹងយើងមានប្រអប់ទទួលសពតបាទបានអរងវៃឆ្ងាយខ្ញុំអរគុណតរមុខរបស់នេះសញ្ញេសម្លេចនេះខ្ញុំរងថ្ងៃបាទលោកតាមរស់ខ្ញុំបាទហ្នឹងតាមរស់ខ្ញុំអញ្ចឹងដែរខ្ញុំអស់រួចអាយុជីវិតពីការសម្លាប់របស់ខ្មែរក្រហមរបស់តមុខបាទគឺខ្ញុំអាយុថ្លៃណាបងប្អូនជំនឿជាតិហ្នឹងហើយអញ្ចឹងដល់ពេលនេះក៏ខ្ញុំសូមអំពាវនាវទៅដល់បងប្អូនជំនឿជាតិខ្មែរយើងនៅក្នុងប្រទេសនៅក្រៅប្រទេសយើងលំមឈប់លៀបពណ៌គ្នាទៅយើងរកដំណោះស្រាយដើម្បីជាតិវិញយើងកុំឲ្យធ្លាក់សង្គមសិវិលទៀតបងប្អូនហើយការនិយាយស្ដីរបស់មន្ត្រីយើងនៅក្រៅប្រទេសមួយចំនួនសូមឲ្យមេត្តាកន្តីហើយចំពោះខ្ញុំនេះខ្ញុំមិនទៅសើសម្ដេចហ៊ុនសែនទេហើយខ្ញុំក៏មិនទៅសើអ្នកក្រៅប្រទេសក៏ប្រទេសខ្ញុំដឹងគុណលោកបាទប្រទេសកម្ពុជាយើងមានសន្តិភាពពេលនេះគឺដោយសារតែមានប្រមុខរដ្ឋាភិបាលដឹកនាំដោយសម្ដេចហ៊ុនសែនណាបាទហើយក៏យើងមិនសរសើរលោកទាំងអស់ដែរខុសត្រូវយើងកែតម្រង់នេះទៅកុំប្រឆាំងកាក់មុខបាទនេះខ្ញុំនិយាយនេះការពិតសូមឲ្យបងប្អូនជំនឿជាតិអាណិតទៅដល់ប្រមុខរដ្ឋាភិបាលផងដែលដឹកនាំដោយសេចក្ដីសែនព្រោះក្នុងនាមខ្ញុំប្រធានអង្គការ
អភិវឌ្ឍតំបន់ទេសចរភាសាលុវិញខ្ញុំអត់មានចម្រៀងខ្ញុំនិយាយអត់កាន់ជើងខ្ញុំនិយាយអភិជាក្រិតកដាលឃើញក៏អថាល្អឃើញទៅថាត្រូវរងថ្ងៃនេះប្រទេសកម្ពុជាយើងមានសន្តិភាពហើយក៏ប៉ុន្តែយើងកែតម្រង់គ្នាសុំមតិខាងក្រៅនឹងកុំពុកលួយទៅដឹងហើយឥឡូវយើងនេះការកែតម្រង់គ្នាបាទទាំងអ្វីៗក៏ដោយខ្ញុំអត់ចង់និយាយទេប៉ុន្តែក៏យើងត្រូវអរគុណលោកដល់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនផងបាទមិនងាយទេណាមិនងាយទេណាសន្តិភាពបានប៉ុណ្ណេះហើយបងប្អូនកុំថាខ្មែរក្រហមអូបើខ្មែរក្រហមនៅមិនចេះងប់ហើយកុំច្រឡំនោះបើខ្មែរក្រហមឈ្នះវិញងប់ជាងមុនទៀតហ្នឹងហើយព្រៃឈើលងវែងតាពេងប្រាសាទលកបោះខ្មែរក្រហមកាប់តិចយលុយថៃហើយឈើគោនោះរូបថតខ្ញុំរងថ្ងៃគោចោលលើភ្នំដុតចោលជាតិតិចបងប៉ៃលិនអាលីសុលអស់ឆាញ់បងប៉ៃលិនហើយជីកស្នាត្រៈទៀតបាទជីកស្នាត្រៈមីក្រូណាបងប្អូនឯកសារខ្ញុំមានទាំងអស់ឥឡូវនេះយើងកន់នេះថាធ្វើអ្វីក៏ដោយសូមឲ្យបងប្អូនជួយជាតិយើងមិនគ្រប់គ្រាន់ទេប៉ុនេះក៏ប៉ុន្តែយើងអាចរស់នៅបានហើយហ្នឹងហើយនេះដែលខ្ញុំនិយាយដែលជីវិតខ្ញុំឆ្លងកាត់ខ្ញុំក៏អរគុណរដ្ឋាភិបាលដែរដែលខ្ញុំបានរស់នោះបាទរដ្ឋដូចស្អីដែលខ្ញុំកុំចូលនយោបាយពីពូឈប់អាមើលលើហើយអត់អេកូនព្រោះនេះខ្ញុំត្រូវតែនិយាយថាបាទរឿងនេះវាអត់ជានយោបាយវារឿងវត្តសាសបាទព្រោះខ្ញុំនិយាយការពិតបាទនិយាយការពិតយើងអត់មានទៅញុះញង់អត់មានទៅអាលអ្នកណាវិជាសិទ្ធិរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែយើងសូមឲ្យមើលទាំងធ្វើអ្នកធ្វើល្អធ្វើត្រូវផងហ្នឹងហើយបាទធ្វើត្រូវអស់ផងបើសិនណាជាខ្ញុំនិយាយខុសត្រូវសូមមេត្តាកន្តីយើងរិះគន់ចុះបាទដូចក៏កុំចូលនយោបាយពេលលោកពូឈប់មើលឥឡូវហើយខ្ញុំនិយាយនេះគឺខ្ញុំបាទក្នុងនាមខ្ញុំនិយាយការពិតសូមវិញឯងបាទអញ្ចឹងថាអ្វីក៏ដោយសូមឲ្យបងប្អូនជនជាតិយើងពិចារណាអស់គ្នានេះខ្ញុំមានរូបថតពិសេសមួយបញ្ចប់សង្គ្រាមកម្ពុជាបាទនេះបងប្អូនជនជាតិរូបថតនេះជារូបថតពិសេសមួយនេះកំភ្លើងឃើញគ្រឿងខ្មែរក្រហមដែលយើងបញ្ចប់សង្គ្រាមសិវិលកម្ពុជាណានេះនៅឆ្នាំ1998នៅខែមីនានេះបងប្អូននេះហើយបញ្ចប់សង្គ្រាមដែលដឹកនាំដោយរដ្ឋាភិបាលអត់មានអ្នកឈ្នះអត់មានអ្នកចាញ់មេគាឈ្នះគ្នាបង្រួបរួមជាតិដែលយើងដើរហើរទៅណាមកណាបានតាមចិត្តរងឯនេះហ្នឹងហើយនេះបានជាខ្ញុំបាទសូមឲ្យបងប្អូនជុំជាតិបាទបញ្ជាក់ជីវិតខ្ញុំការឆ្លងកាត់វេទនាណាបាទវេទនាហើយអស់ជីវិតទៀតបាទបើសិនណាជាខ្ញុំមរិយរ៉ាប់ប្រាប់បងប្អូនទេជីវិតខ្ញុំហើយជាបែបធ្លាក់ទៅដៅមរណៈបាត់ហើយហ្នឹងហើយដល់បាត់ហើយអញ្ចឹងខ្ញុំនិយាយនេះគឺខ្ញុំនិយាយពី1990-95បាទតែ5ឆ្នាំឯង5ឆ្នាំនេះសិតតែនឹងដៅមរណៈទាំងអស់បាទនេះបងប្អូនជួយជាតិនេះថតនេះថតហ្នឹងហើយយើងដែលបញ្ចប់សង្គ្រាមនៅកម្ពុជាដែលខ្ញុំបានថតរូបភាពនេះបន្តិចទៀតខ្ញុំនឹងទៅដាក់នៅក្នុងស្រាក់អន្តីនលងវែងឬក៏ខ្ញុំតាំងពិព័រឲ្យបាទអញ្ចឹងបានខ្ញុំបង្កើតអង្គការអភិវឌ្ឍតំបន់ទេសចរណ៍ប្រសាទនោះវិញគឺផ្ដោតទៅលងវែងជាតំបន់ចុងក្រោយនៃការដួលរលំរបបខ្មែរក្រហមហើយដើម្បីឲ្យភ្ញៀវជាតិនិងអន្តរជាតិទៅសិក្សាហើយតំបន់នោះគឺជាតំបន់សក្ដិសិទ្ធិរបស់ខ្ញុំដែលខ្ញុំបានឆ្លងកាត់រួចផុតពីកណ្ដាប់ដៃទៅមកសម្រាប់ខ្ញុំបាទបាទខ្ញុំនិយាយនេះគឺខ្ញុំនិយាយបកទៅក្រៅគឺខ្ញុំនឹកគុណទៅដល់រដ្ឋថៃបាទដែរបាទនិយាយចំទៅបាទនឹកគុណទៅមែនទែនបាទអញ្ចឹងបានថាយើងមានស្អីធំជាង
ចឹងបានសួរសំណួរចឹងគេសួរសំណួរថាខ្ញុំសួរថារស់ស្លាប់យល់ណាបងប្អូន90 100%គឺយើងរស់ហើយប៉ុន្តែបើយើងរស់ក៏យើងត្រូវអរគុណគេផងបាទបាទទុកអ្នកជួយយើងមនុស្សប្រភេទណាអ្នកណាជាស្អីក៏ដោយក៏យើងត្រូវអរគុណគេដែរយើងរស់ណាហ្នឹងហើយតែបាទខ្ញុំក៏សូមប្រាប់ផ្ញើគ្មានអ្នកណាស្រឡាញ់យើងខ្មែរជាងខ្មែរទេកងតខ្មែរក្រហមឆ្លងកាត់ថៃថៃតក់ឡើងប៉ងគូតមួយមួយបាទបាទមិនធម្មតាទេសង្គ្រាមបងប្អូនអញ្ចឹងអ្វីៗក៏ដោយសូមឲ្យបងប្អូនជុំជិតទាំងអស់ខ្ញុំនិយាយបើសិនណាជាខ្ញុំនិយាយខុសឆ្គងមេត្តាខន្តីសុភ័យទោសសូមការរិះគន់ដើម្បីស្ថាបនាហ្នឹងស្ថាបនាគ្នាដើម្បីគិតពីប្រយោជន៍ជាតិនិងប្រយោជន៍សាធារណៈបាទអញ្ចឹងជីវិតខ្ញុំនិយាយមកដូចជារំលោះខ្លះដែរនៅប៉ុន្តែពីការឆ្លងកាត់ជីវិតខ្ញុំត្រូវការតាមសម្រាប់ត្រូវការស្លាប់គឺរយៈពេល5ឆ្នាំគឺខ្ញុំឆ្លងផុតបាទឆ្លងផុតមកដល់ឥឡូវនេះខ្ញុំបាទកាលនោះគឺខ្ញុំវ័យ91អាយុ31ឆ្នាំ95អាយុ35ឆ្នាំឥឡូវនេះខ្ញុំចូលអាយុ59ឆ្នាំថ្មីហើយហើយការឆ្លងកាត់42ឆ្នាំកន្លងផុតនេះខ្ញុំរៀបរាប់តរាប់ប៉ុន្មានម៉ោងបាទព្រោះខ្ញុំនិយាយច្រើនណាស់ព្រោះអាក្លាក់ៗអញ្ចឹងមកខ្ញុំនិយាយនេះគឺដោយសារអីបងប្អូនដោយសារតែអតីតខ្មែរក្រហមយើងគាត់ទេពីស្រុកកំពង់ផែសាទគាត់ទេមកពីព្រះបាលាយគាត់ទេមកពីភ្នំរែកពីលង្វែងថាឲ្យខ្ញុំរំលឹករឿងអតីតកាលអញ្ចឹងបានន័យថាបងប្អូនលង្វែងខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាដឹងទៅសូម្បីអ្នកលង្វែងនេះពីមុនមកអត់ដឹងថាខ្ញុំធ្វើស្អីទេខ្ញុំអត់ដែរនិយាយខ្ញុំអត់ដែរនិយាយទេតែខ្ញុំអតីតនេះថតគុកទួស្លែងក្នុងរបបកម្ពុជាប្រជាតីបងប្អូនសួរមិញសួរតហោសួរតណាតសួរដល់សុនសេនអីបាទមេខ្មែរក្រហមខ្ញុំស្គាល់លេបបាត់ដៃយើងបាទអញ្ចឹងបានគេសួរស្នូថាតើអ្នកត្រឹមតែមកជាងថតរូបសោះមានដឹងឬច្រើនម៉េះបងប្អូនណាយនិយាយមិនដឹងម៉េចបើដើរថតជាមួយអ្នកធំប៉ុន្តែយើងមិនអាចហ៊ានឲ្យច្បល់គាត់តែប៉ុណ្្នឹងទេបាទនេះជារឿងវត្តសាសឬបកលខ្លួនខ្ញុំក៏ប៉ុន្តែរឿងខ្លះក៏ខ្ញុំត្រូវតែបញ្ជាក់រឿងអតីតកាលបច្ចុប្បន្នកាលអនាគតខ្លះដែរឲ្យដឹងបាទខ្ញុំនិយាយនេះអត់ខ្ញុំនិយាយរឿងនយោបាយទេបងប្អូនជនជាតិប៉ុន្តែបងប្អូនសេមកខ្ញុំអ្នកជាណាខ្ញុំដឹងដែរបាទពាក្យសម្ដីលោកសេនិយាយមកខ្ញុំដឹងបាទប៉ុន្តែយើងត្រូវកុំឆ្វេងនិយមកុំស្ដាំនិយមយើងមើលឲ្យឃើញចំកដាលយើងដើរចំកដាលបាទបានយើងបានសុខបានយើងបានស្ថិរភាពយើងបាត់បើយើងនិយាយតែយើងសំណួរសួរមកខ្ញុំដឹងបាទខ្ញុំចំណាស់នេះហើយខ្ញុំបានឆ្លងកាត់នយោបាយ42អ្នកសួរសំណួរខ្ញុំមកយកអ្នកចង់និយាយរឿងអីខ្ញុំដឹងដែរបាទហ្នឹងហើយអញ្ចឹងបានខ្ញុំត្រៀម2000សំណួរបាទខ្ញុំត្រៀម2000សំណួរសម្រាប់ឲ្យបងប្អូនខ្ញុំតើមិត្តប៉ុនមេសួរចម្លើយនៅគុកទួលស្លែងមានវាសនាយ៉ាងណាដែរបងអឺបងប៉ុនដូចជាដូចខ្ញុំដូចជាមិនដឹងជានៅរស់យ៉ាងម៉េចបងប៉ុនបាទខ្ញុំស្គាល់ច្បាស់ណាស់បងប៉ុនបាទខ្ញុំនៅទូស្លែងខ្ញុំត្រូវខ្ញុំស្គាល់ច្រើនបាទបាទខ្ញុំនិយាយច្រើនទូស្លែងមានទៅដល់10 12មុខអស់12ផ្នែកមានអ្នកសួរចម្លើយមានអ្នកធ្វើឯកសារមានអ្នកថតរូបមានអ្នកបាយអង់គ្លេសមានអាសួរកាចអាសួរស្លូតអាសួរទូស្លែងមាន15បាទ15បញ្ហាអញ្ចឹងអាកម្មាំងទូស្លែងយកអត់ទាន់និយាយទេបាទ
អឺចឹងបងប្អូនសួរមកអ្នកអំពុនស្គាល់ដែរអំពុនបាទអំពុនបាទតើលោកស្គាល់លោកស្រុនសុងទេតើគាត់ស្លាប់ហើយដោយសារអ្វីស្លាប់នៅឆ្នាំទេអឺបងប្អូនសួរច្រើនសុងនឹងសុងណាសុងជាថរុកយ៉ាងម៉េចមើលខ្ញុំសួរបន្តិចមើលឥឡូវបងប្អូនបើបងសុងថរុកខ្ញុំស្គាល់នៅមួយខ្ញុំណៃសុងបាទស្រុនសុងបាទខ្ញុំស្គាល់ឈ្មោះជាងថតខ្ញុំសុងមួយបាទមួយនេះរូបថតខ្ញុំហ្នឹងឯងនេះដកបោនេះខ្ញុំជារឿងមួយច្រើនបាទប៉ុន្តែដូចជាសុងសុងនៃណាខ្ញុំអត់ដឹងដែរប៉ុន្តែបើបងសួរថាសុងហ្នឹងអតីតអ្នកថតរូបមួយខ្ញុំគុកទូស្លែងគឺសុងហ្នឹងឯងបាទប៉ុន្តែកាលហ្នឹងដូចជាសុនសុងគឺគាត់ក៏ឈ្មោះសុងហ្នឹងឯងហ្នឹងឯងបងប៉ុនបាទប៉ុនគឺវាសនាគាត់ដឹងយ៉ាងណាទេបើជានឹងរត់ស្លាប់ទេប្រហែលជាអ្នកទូស្លែងងាប់ច្រើនដែរហ្នឹងឯងហ្នឹងឯងស្លាប់ណាបងប្អូនចឹងអកបានទុកកោស្លាញ់ខ្ញុំនៅនិយាយច្រើនទៀតបាទខ្ញុំឡាយវីដេអូអាចរាប់សិបឃ្លីបទៀតបាទនឹងអាចច្រើនណាស់ប៉ុន្តែនេះអឺខ្ញុំទុកខ្ញុំបាទញ៉ាំអេនិយាយចាក់ធៀមចាក់ធៀតដែលខ្ញុំរួចជីវិតពីការសម្លាប់របស់ត្មុកខ្ញុំរៀបរាប់មកផៃជាអាចនៅសល់ផៃជា 50% ទៀតបើនោះច្រើនខ្ញុំរៀបរាប់ពីច្រើនមកបាទហ្នឹងហើយបាទខ្ញុំបាទខ្ញុំអតីតអ្នកថតគុកទូស្លែងហ្នឹងបាទហ្នឹងហើយទៅអូកត់បាទកត់ថតរូបនៅគុកអូហ្នឹងហើយបាទនេះមានត្រូវហើយនេះរូបថតគាត់នឹងខ្ញុំបាទអឺរូបថតគាត់នឹងខ្ញុំសុងហ្នឹងបាទនេះកត់ឈ្មោះមោះសុងត្រូវហើយគូពូកែចាំឈ្មោះមនុស្សមែនបាទនេះខ្ញុំមាននេះរូបថតនេះបាទសុខច្រើនសុខឆានពេកសុំតោបងប្អូនជំនឿសុំតោរូបថតច្រើននឹងខ្ញុំនេះមានសុំហ្នឹងហើយត្រូវអូនត្រូវហើយនឹងជាអូននឹងបងគាត់អឺគាត់បាទគាត់ថតរូបនៅកុទុហ្នឹងហើយហ្នឹងហើយសុំនឹងខ្ញុំមានរូបថតនៅបងមានរងហ្នឹងនេះនឹងខ្ញុំបាទនៅហ្នឹងជាងថតមាន6នាក់ខ្ញុំបាទញ៉ាំអេនមិត្តរីមិត្តសំមិត្តនិតបងស៊ីងសុងហ្នឹងឯងសុងណៃបាទសុងរៀងខ្ពស់រៀងខ្ពស់ស្ដើងសុងហ្នឹងហ្នឹងត្រឹមត្រូវហើយបាទត្រឹមត្រូវហើយទាំងថាជីវិតអូនណាជីវិតពូឆ្លងកាត់10000នៅគុកទួស្លែងក៏វាងក់ម្ដងដែរបាទគេយកទិញចំសាយ3ខែបើគេរកអត់ឃើញបាយចោលតាំងពីឆ្នាំ76ខ្ញុំ77ខ្ញុំហ៎បាទទៅទឹកដោះណៃថ្លៃណាលោកឯងលោកបាទឆ្លងកាត់សមរភូមិមករកលៀនក្របយន្តហោះទម្លាក់ក្របបែករាប់ម៉ឺនក្របឆ្លងកាត់រួចហ្នឹងនេះនេះជាការពិតណាបងប្អូនជំនឿជាតិបាទពោះរឿងរ៉ាវខ្ញុំវាតាក់ទិនច្រើនពេកដែលបងប្អូនសួរសំណួរប្រហែលចប់40 30 40 50សំណួរនេះខ្ញុំអត់ឆ្លាតអស់នេះហ្នឹងហើយឆ្លាតបានអស់ហ្នឹងហើយទៅហើយទៀតអឺខ្ញុំនិយាយការឆ្លងកាត់ពេលវេលានេះគឺខ្ញុំរួចជីវិតពីតមុខសម្លាប់នេះមហាអស្ចារ្យមហាអស្ចារ្យបាទហើយអ្នកជួយខ្ញុំក៏ស្លាប់អស់ទៀតឡើយណាបាទស្លាប់អស់ហើយក្នុងសមរភូមិស្លាប់ដោយជំងឺហើយបងបងនៅខ្លះនឹងតិចតិចនៅម៉ាក់នេះហ្នឹងហ្នឹងបាទហ្នឹងហើយបាទតើពេលថតរូបហ៊ុននឹមនៅគុកទួលស្លាយគាត់មាននិយាយអីអត់បើពូធ្លាប់ជាកូនចៅគាត់នោះអំហ៊ុននឹមរដ្ឋមន្ត្រីក្រសួងកុសលការព័ត៌មានបាទខ្ញុំស្គាល់គាត់ប្រពន្ធគាត់ស្អាតណាប្រពន្ធគាត់ដូចចិនអញ្ចឹងបាទបងស្រីស្អាតណាហ៊ុននឹមនេះគេសម្រាប់គាត់ទៅចាក់ទឹកសាប៊ូឯងបាទចាក់ទឹកសាប៊ូបាទចាក់ទឹកសាប៊ូគាត់ប្រកាច់យកបដ ாய் បាទគឺពេតប៉ោពេតប៉ោនេះចាក់គាត់បាទពេតប៉ោនោះត្រូវដូចឆ្លាក់ចោលដែរបាទ
អ្នកសម្លាប់អ៊ំហ៊ូនឹមគឺឈ្មោះពេតប៉ោចាក់ទឹកសាប៊ូទេបងប្អូនជាជាតិអ៊ំហ៊ូនឹមគេចាក់ទឹកសាប៊ូបកាច់បើបងបកាច់នឹងគុកពិសេសហ្នឹងបាទបាទអញ្ចឹងដូចខ្ញុំនិយាយប្រាប់បងប្អូនជាជាតិហ្នឹងអ៊ំហ៊ូនឹមគេចាក់ទឹកសាប៊ូទេបកាច់ងោកឈ្មោះពេតប៉ោបាទទៅដូចបញ្ជាឲ្យចាក់បាទអើយបងប្អូនហើយបងនៅឆ្នាំ1995បងចូលមកខាងក្នុងចុះប្រពន្ធកូនបងនៅឯណាអន្លង់វែងគេរោគរឿងអត់និយាយចេះទៅវិញទៀតបងប្អូនត្រង់តែគ្រូសាស្ត្រខ្ញុំនៅអន្លង់វែងណាបាទគេមកយាមផ្ទះគេពាត់ផ្ទះគ្រាន់តែលឺសូរខ្មាំងចូលដល់អន្លង់វែងគេថាខ្ញុំមកយកប្រពន្ធកូនតែអស់ចាបងប្អូនខ្ញុំនិយាយឲ្យអស់មានគេចាំរឿងចានណាលងវែងបាទអ្នកនៅកងពលប្រាំគាត់តែមានសកម្មភាពលងវែងណាគេថាខ្ញុំនេះមកយកប្រពន្ធកូនគេតាមប្រពន្ធកូនខ្ញុំវិញថាអាយុថ្លៃក៏បានដែរបងប្អូនហ្នឹងហើយនៅលងវែងហ្នឹងគេថាអាយុថ្លៃដែរគាត់ហ្នឹងនិយាយចំទៅហ្នឹងហើយគេតាមទៀតណាគេថាខ្ញុំចូលទៅស៊ើបការមកយកប្រពន្ធកូនលងវែងណាបាទនេះហើយពួកខ្មែរក្ហមឲ្យដឹងរបបដែលអត់ទុកចិត្តគ្នារបបដែលប្រិយផ្សៃបងប្អូនជំនឿជាតិបងប្អូនខ្លះសរសើរខ្មែរក្រហមសរសើរដែលអត់ដឹងទេអ្នកដឹងមិនដឹងអ្នកដឹងមិនដឹងទៀតហ្នឹងហើយប៉ុន្តែយើងបានប្រពន្ធនេះក៏យើងរងថ្ងៃខ្ញុំនិយាយអត់យើងអត់ខ្ញុំអត់ចូលនយោបាយខ្ញុំនិយាយការពិតយើងបានប៉ុណ្ណេះវាដូចជាគ្រប់គ្រាន់ដែរទុកមិនគ្រប់គ្រាន់ទៅនយោបាយដែរបាទហ្នឹងហើយអឺតើតើលោកស្រំសុងគាត់ស្លាប់ដោយសារអ្វីនៅឆ្នាំណានៅទីណាអឺខ្ញុំអត់បានដឹងប៉ុន្តែសមរភូមិដូចជាវ័យឆ្ងាយបាទដូចជាគាត់ស្លាប់បើស្នេហ៍ជាគាត់ស្លាប់នឹងជំងឺប៉ុន្តែការខ្ញុំវាយនឹងកំពុងស្ពឺរបួសកាលហ្នឹងគាត់នៅពួកមកខ្ញុំអង្សងនិតស្រៀងវាយខ្ញុំវាយនឹងកំពុងស្ពឺខ្ញុំលួសផ្លូវនេះបាទលួសផ្លូវមិនដឹងជាគាត់ស្លាប់ដោយវិធីណាខ្ញុំអត់ដឹងស្លាប់ហើយអង្សងបាទស្លាប់ហើយបាទប៉ិនមិត្តរីមិត្តសំស្លាប់នៅត្រង់សេចក្ដីខ្ញុំបាទត្រូវបាញ់បេបាច់បុកមកយះខ្លួនជាពីអានឹងអ្នកថតរូបមកខ្ញុំដែរយើងមកបកសមរភូមិនៅយើងទាំងកលឹងយើងរងថ្ងៃនេះបាទហ្នឹងហើយតើកាត់ទឹកត្រឹមដើមទ្រូងចម្ងាយ10គីឡូម៉ែត្រ2គីឡូម៉ែត្រអស់ចាន់ណាអើយបងអូនហើយមែនខ្ញុំដែរខ្ញុំដើរខ្ញុំឆ្ងល់ដែរបងអូនណាខ្ញុំបងប្អូនជួយខ្ញុំដើរកាត់ទឹកមក20គីឡូមកលោ10គីឡូយាយតើខ្ញុំដើរតាំងពីម៉ោង1យប់បាទម៉ោង1យប់ទឹកត្រឹមទ្រូងរហូតខ្ញុំឆ្ងល់ហើយបងប្អូនខ្ញុំឆ្ងល់អារឿងទឹកត្រឹមទ្រូងរហូតហ្នឹងឯងបាទហើយដើរហ្នឹងមែនកាត់ចំផ្លងបងប្អូនអ្នកទលេសក៏ចំផ្លងសង្ហែថានឹងតាក់ទឹកទាំងអស់ខ្ញុំមករួចខ្ញុំឆ្ងល់មករួចបាទហើយបងប្អូនដឹងហ្នឹងសង្ហែទលេសាបសង្ហែយើងអាសង្ហែដូចស្រូវហ្នឹងនឹងចំផ្លងណាហើយខ្ញុំមកផុតហើយដើរដីឡើង20 30គីឡូហើយខ្ញុំ10គីឡូខ្ញុំដើរមកទឹកក្រឹមទ្រូងរហូតណាតែបានដូចជាមិនទេខ្ញុំតែថាដូចទីបដាជួយមិនដឹងហ្នឹងហើយហើយមកស្រក់ទឹកនិចម៉ាត់មកចាក់ចេញមកគឺមិត្តកាំងនោះគឺជីកទឹកមួយខ្ញុំហ្នឹងបាទហើយមិត្តកាំងហ្នឹងគេរវាយចោលទៀតបាទហើយមិនសូមមិនគាត់និយាយចង់ទឹកភ្នែកដែរបាទមិនសូមមិននិយាយរឿងខ្ញុំហ្នឹងបាទចង់ទឹកភ្នែកដែរគេអត់ទុកចិត្តគាត់ដែរគាត់ថាជីកទឹកមួយគ្នានេះមកសារភាព
នេះចូលខ្មាំងភាសាភាគមួយខ្មាំងអត់ដឹងនេះអូយពាក្យតែខ្មាំងខ្មាំងអូនអើយហ្នឹងដូចគាត់ថាដើរកាត់ទឹកដើមទ្រូងចម្ងាយ10គីឡូមែនណាកូនណាខ្ញុំអស់ចាដែរបាទហ្នឹងហើយអូរឿងរ៉ាវច្រើនណាស់អញ្ចឹងមកថានេះជាជីវិតដ៏ជូរចត់កំសត់របស់ខ្ញុំបាទអញ្ចឹងថាបងប្អូនជំនឿដែលខ្ញុំរួចជីវិតពីសមុខត្រឡប់នឹងបាក់ពួកនេះជាពិសេសតាមុខនឹងតា05ហៅតាសូសរឿនអតីតកងពល801នេះឯងបាទខ្ញុំនឹងកូនគាត់អារ៉នក្រុមតា05កុំអារ៉នអ្នកដែលសម្រាប់សុនសែនបាទនេះឯកសារខ្ញុំមានទាំងអស់ហ្នឹងហើយនេះបងប្អូនជំនឿពីនេះខ្ញុំបាទឡាយវីដេអូនេះដូចជាបាន1ម៉ោងកន្លះហើយដូចជាសូមឲ្យបងប្អូនជំនឿពីតាខន្តីអភ័យទោសខ្ញុំសូមឆ្លើយសំណួរតិចចុះបាទលោកអ៊ំហេតុអីបានជាលោកតាពលពតមានកៅអីអង្គុយនៅអង្គការសហជីវជាតិរឿងនេះហើយបានជាសំណាក់ហ៊ុនសែនខឹកអត់ខុសបាទខឹកអត់ខុសខឹងអង្គការសហជីវជាតិខឹងសហគមន៍មួយចំនួនឯកគ្រប់គ្រងខ្មែរក្រហមពីឆ្នាំ79ដល់ឆ្នាំកៅគាត់គឺអង្គការសហជីវជាតិអង្គការ UNSR គឺគ្រប់គ្រងខ្មែរក្រហមហើយក្នុងនោះគឺមានសម្ដេចតានៅដំស៊ីនុបាទចូលរួមជាមួយការសឹងសានគឺមានអាសនៈដែលស្រែកនៅអង្គការសហជាតិតាំងពី79ដល់93បាទដូច្នេះអង្គការសហជីវជាតិនេះគឺដោយសារអីដោយសារតែមានការគ្រប់គ្រងពីអង្គការសហជីវជាតិហើយមានការគ្រប់គ្រងពីប្រទេសមួយចំនួនថាវៀតណាមឈិនពីណានេះចូលដល់វៀតណាមឈិនពីនេះឥឡូវតាកតងទៅរឿងថ្មីៗទៀតណាតាកតងរឿងប្រទេសសហបុរីសួរថាពាកឈ្លានពានរំដោះនឹងនោះសោះឥឡូវនេះឥឡូវចូលដល់ហ្នឹងឥឡូវដល់ខ្ញុំនិយាយថាខ្ញុំថានិយាយថាសំទោសចាប់ធានក្បាលនេះហ្នឹងហើយមូលហេតុដែលមានអង្គយនៅអង្គការសហជាតិនេះដោយសារអីដោយសារតែអង្គការសហជាតិគ្រប់គ្រងរបបខ្មែរក្រហមនេះឯងប៉ុន្តែទីចុងបញ្ចប់ខ្មែរក្រហមចេញដៃចិនឈប់ជួយអត់បោះឆ្នោតជាមួយរដ្ឋាភិបាលជាប់ដូច្នេះចឹងបានសម្ដេចហ៊ុនសែនលោកស្រែកលោកខឹងអត់ខុសបងប្អូនជំនឿជាតិនេះការបរិរួមជាតិនេះគ្មានអ្នកណាធំជាសម្ដេចទេបិទសម្ដេចលោកកាន់គណៈបព្វជិជនមែនប៉ុន្តែលោកដល់ស្រែកទីជាតិបានមកក្លែកដែរហើយខ្ញុំនិយាយអញ្ចឹងរឿងច្បាយសូមអស់លោកប្រជាសាឡើងវិញណាបាទបាទប៉ុន្តែអានេះលោករិះគន់លោកនិយាយលោកថាវាជាសិទ្ធិបុគ្គលអានេះយើងអត់មានកាន់ថាសិទ្ធិរបស់អ្នកណាបានទេព្រោះខ្ញុំនិយាយឬខ្ញុំឯកជនមតិឯកជនរបស់ខ្ញុំឯងខ្ញុំអត់មានបើចប់គុកចប់គុកខ្ញុំទៅហ្នឹងហើយតែបានសំណួរបងអូនសួរមានន័យណាលោកអ៊ំហេតុអីបានជាលោកតាពុតពតមានកើតអីអង្គុយនៅអង្គការសហជាតិដោយសារតែមានការគ្រប់គ្រងពីមជ្ឈមណ្ឌលអន្តរជាតិទាំងអស់បាទប៉ុន្តែអត់ដឹងផ្ទៃក្នុងអត់ដឹងផ្ទៃក្នុងប្រទេសកម្ពុជាដែលពលពតសម្រាប់រំគៀល3ឆ្នាំ8ខែ20ថ្ងៃរចនាសម្ព័ន្ធជាតិស្មាន0ដូចជារដ្ឋមន្ត្រីសហបុរីលោកថាលោកថាពាក្យឆ្លៀនពៀនហ្នឹងបាទពាក្យឆ្លៀនពៀនអញ្ចឹងថាខ្ញុំសួរថាគេឲ្យរស់និងស្លាប់យើងយល់ណាទាំងអស់គ្នាគឺច្បាស់យល់រស់ហើយមិនយល់ស្លាប់ទេបាទពាក្យឆ្លៀនពៀនលុត្រាតែមកដាក់អាណានិគមនៅប្រទេសកម្ពុជាបើសិនណាជាអត់ដាក់អាណានិគមនៅកម្ពុជាទេមិនថាឆ្លៀនពៀននេះនោះស្ថនឹងដោះបាទបាទចាំខ្ញុំមកចង់វិញឯរឿងពៀនហ្នឹងចាំឥឡូវគេមានសួរតែសួរខ្ញុំអារឿងរំដោះនឹងឆ្លៀនពៀននឹងបានថាពាក្យរំដោះគឺរំដោះអរុជជីវិតពលរដ្ឋខ្មែរនៅទូទាំងប្រទេសទាំងអស់បាទបាទខ្ញុំក៏មិនខុស
ពីលោកប្រមាណដែរអញ្ចឹងថាអ្វីៗក៏ដោយគឺខ្ញុំនិយាយនេះគឺខ្ញុំបកស្រាយបកស្រាយទៀតសូមអស់លោកទាំងអស់ពលរដ្ឋប្រទេសកម្ពុជាទាំងមូលទាំងខ្មែរនិងនារីសម្បត្តិផងសូមមេត្តាខន្តីអាណិតដល់សម្តេចហ៊ុនសែនផងទៅបាទខ្ញុំនិយាយអកាន់ជើងទេប៉ុន្តែលោកសុបកឲ្យញាក់ដាច់ពីគ្នាណាអតីតកាលបច្ចុប្បន្នកាលអនាគតកាលអ្នកណាដែលឲ្យយើងរស់និយាយដឹងគុណគេផងក៏ប៉ុន្តែទុកគេជាស្អីក៏ដោយក៏គេជឿយើងរស់ដែរហ្នឹងហើយនេះខ្ញុំនិយាយការពិតអញ្ចឹងបានសម្តេចហ៊ុនសែនលោកខឹងអត់ខុសដែលអាសនៈអង្គការសហជីវជាតិដែលទទួលស្គាល់លោកអមទទួលស្គាល់ទេតាំងពី79មកដល់90គាត់93ហ្នឹងបោះឆ្នោតណាឥឡូវដូចជាអូខ្ញុំចង់និយាយជ្រៅជ្រៅតែថាខ្ញុំនិយាយរឿងយោបាយលើហ្នឹងហើយខ្ញុំចង់និយាយជ្រៅជ្រៅណាបាទប៉ុន្តែពេលនេះក៏ដោយក៏យើងត្រូវដឹងគុណអ្នកណាជួយយើងរស់តែប៉ុណ្ណឹងបានដឹងហើយបងប្អូនហ្នឹងហើយបងប្អូនប្អូនណាជួយជាតិបងប្អូននៅក្រោយក្មេងជំនាន់ក្រោយពីអាយុ40ឡើងមកដល់ឥឡូវនេះបងប្អូនអាយុ40ឡើងបងប្អូនដឹងទុកសោកពី71 75 75 79លំបាកប៉ុណ្ណាទេលំបាកណាស់កាប់សម្លាប់គ្នាតាំងដល់តាំងពីឆ្នាំ71ហ្នឹងហើយនេះជារឿងធម្មតាទេសូមឲ្យបងប្អូនទាំងអស់ពិចារណាសាងលវិញថាខ្ញុំចូលរឿងយោបាយក៏បានដែរប៉ុន្តែខ្ញុំអង្ការគឺខ្ញុំប្រជាក្រឹតខ្ញុំនិយាយអ្នកណាល្អថាល្អទៅត្រូវចាំមើលខ្ញុំបកស្រាយរឿងផ្សេងៗទៀតចឹងសូមឲ្យបងប្អូនទាំងអស់ខ្មែរទាំងអស់គ្នាស្ដាប់សេចក្តីខ្ញុំនិយាយបើយើងដាក់វិញមានខ្លះហើយបងប្អូនគិតទៅយើងអត់លិបគ្នាយើងអត់វិបាហាគ្នាខ្មែរយើងច្បាស់ច្បាស់សុខបើសិនណាជាការខុសត្រូវសូមឲ្យយើងកែព័ន្ធច្បាប់បាទនេះជាចិត្តខ្ញុំបាទហើយខ្ញុំមានអ្នកនិពន្ធខ្ញុំមានអ្នកស្រាវជ្រាវហើយខ្ញុំមានអនុបណ្ឌិតសភាមិនសភាទេខ្ញុំគឺខ្ញុំនិយាយចេញពីឆន្ទៈឧត្តមគតិនិស្សការរបស់ខ្ញុំជឿថាខ្ញុំបើសិនណាជាបងប្អូនសួរបងខ្ញុំឆ្លើយបាទសំណួរខ្ញុំឆ្លើយមកបាទឥឡូវនេះសំណួរដូចជាផុតច្រើនណាស់អត់បានឆ្លើយដោយសារតែខ្ញុំសំណួរដែលខ្ញុំនិយាយពីឆ្នាំ90គត់មកដល់95ដែលខ្ញុំរួចជីវិតពីតមុខសម្រាប់តែប៉ុណ្្នឹងនេះបាទប៉ុន្តែដោយថាខ្ញុំលីឡំតិចតួចដែរទីចុងបញ្ចប់នេះខ្ញុំបាទញ៉ាំអេនសូមជូនពរបាទសូមជូនពរទៅដល់សម្ដេចទ្រង់អៃដាមលោកជំទាវអស់លោកសុខស្រីមានកញ្ញាជាពិសេសសូមជូនពរដល់អនុប្រធានខ្ញុំនិងជូនពរទៅដល់សហការីអង្គការអភិវឌ្ឍន៍តំបន់ទេសចរណ៍កសុរីហើយពិសេសបំផុតគឺខ្ញុំបាទសូមជូនពរទៅដល់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចកតេបណ្ឌិតប៊ុននីនិងស្ថាប័នរដ្ឋទាំងអស់បាទឲ្យជួបតែពុទ្ធពលទាំង4ប្រការគឺអាយុវណ្ណៈសុខៈវលៈកុំបីគ្នាគ្នាឡើយយើងអស់រួមគ្នាដើម្បីប្រយោជន៍ជាតិនិងប្រយោជន៍សាធារណជនសូមអរគុណអបរំទានសូមអរគុណ